យើងខ្ញុំសូមជូនការផ្សាយសម្រាប់យប់ថ្ងៃអង្គារ9កើតខែកដិកឆ្នាំកលឯកស័កពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី5ខែវិច្ឆិកាគ្រិស្តសករាជ2019បាទលោកនាងកញ្ញាជាទីមេត្រីជាដំបូងនេះសូមអញ្ជើញលោកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេត្តាដូចតទៅរបបលហ៊ុនសែនខត់ខ្លួនសន្តិសុខយាងទីស្នាក់ការគណៈបកសង្គ្រោះជាតិចំនួន10នាក់អាជ្ញាធររបបក្រុងពេញបិទច្រកព្រំដែនកម្ពុជាថៃទាំងអស់ជាបណ្ដោះអាសន្នមុនដំណើរមេត្តាភូមិនិវត្តរបស់លោកសំរងស៊ីរួមនឹងព័ត៌មានផ្សេងទៀតបាទលោកនាងជាទីមេត្រីជាបន្តទៅនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដារបបលហ៊ុនសែនខត់ខ្លួនសន្តិសុខយាងទីស្នាក់ការគណៈបកសង្គ្រោះជាតិចំនួន10នាក់និងសកម្មជនគណៈបកប្រឆាំងម្នាក់ទៀតនៅក្នុងខេត្តកំពង់ស្ពឺដោយសង្ស័យថាបានទទួលផែនការពីលោកសំរងស៊ីដើម្បីផ្ដួលរំលំរដ្ឋាភិបាលមន្ត្រីបកប្រឆាំងនិងអ្នកខ្លំមើលការរំលោភសិទ្ធិមនុស្សចាត់ទុកថាជាការរំលោភសិទ្ធិមនុស្សនិងជាការគំរាមកំហែងយ៉ាងធ្ងន់ធ្ងរពីសំណាក់អាជ្ញាធររបបលហ៊ុនសែនបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកហេរ៉េស្មីរាយការណ៍ព័ត៌មាននេះអាជ្ញាធររបបក្រុងភ្នំពេញប្រដាប់ដោយអាវុធនៅថ្ងៃទី5ខែវិច្ឆិកានេះបានដាក់កងកម្លាំងជាច្រើនអ្នកទៅឡោមព័ទ្ធទីស្នាក់ការគណៈបកសង្គ្រោះជាតិដែលមានទីតាំងនៅក្នុងសង្កាត់ចាក់អង្រែក្រោមក្រុងភ្នំពេញការដាក់កម្លាំងនេះគឺនៅពេលសល់តែ4ថ្ងៃទៀតតែប៉ុណ្ណោះដល់ពេលដែលលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិនឹងវិលចូលមកកាន់ប្រទេសកម្ពុជាវិញស្នងការប៉ូលីសក្រុងភ្នំពេញលោកសថេតប្រាប់អាស៊ីសេរីថាសមត្ថកិច្ចបានឃាត់ខ្លួនអ្នកយាមកាមនៅទីស្នាក់ការគណៈបកសង្គ្រោះជាតិចំនួន10នាក់និងរកអូសយកឯកសារមួយចំនួនទាក់ទិនទៅនឹងផែនការចាំទទួលលោកសំរងស៊ីលោកបញ្ជាក់ថាសមត្ថកិច្ចនឹងយកពួកគេទៅសាកសួរនៅប៉ុស្តិ៍ប៉ូលីសចាក់អង្រែក្រោមមុននឹងសម្រេចបញ្ជូនទៅតុលាការដោយសង្ស័យថាជាប់ពាក់ព័ន្ធនឹងផែនការផ្ដួលរំលំរដ្ឋាភិបាលក្រុងភ្នំពេញតាមផែនការដើម្បីទៅទទួលតែណែក្រុមឧទាមក្រុមឧទាមមួយម៉ាត់ក៏ឡាយើងដឹងណាវាខុសច្បាប់ហើយមិនមែនមកទាមទារលទ្ធិប្រជាធិបតេយ្យស្អីទេហើយផែនការគៀងក៏មួយទៅគឺខុសច្បាប់ទាំងអស់បាទនៅក្នុងនោះមិនមានបញ្ជីឈ្មោះមានរាជរចនាសម្ព័ន្ធប្រម៉ែប្រមូលកម្លាំងទៅកន្លែងណានៅក្នុងដៃរបស់សមត្ថកិច្ចអស់ហើយក្នុងចំណោមសន្តិសុខ10នាក់ដែលយាមកាមនៅទីស្នាក់ការគណៈបកសង្គ្រោះជាតិនោះរួមមានលោកពួកចន្ទថាប្រធានអង្គរៈលោកសំរងស៊ីដែលត្រូវជន់មិនស្គាល់មុខវាឲ្យរងរបួសកាលពីថ្ងៃទី22ខែកញ្ញាកន្លងទៅអនុប្រធានគណៈបកសង្គ្រោះជាតិលោកស្រីមួងសុខួរបានថ្កោលទោសចំពោះការចាប់ខ្លួននេះលោកស្រីចាត់ទុកថានេះជាការគំរាមកំហែងបំបាក់ស្មារតីយ៉ាងធ្ងន់ធ្ងរដល់អ្នកគាំទ្រគណៈបកសង្គ្រោះជាតិការទៅព័ទ្ធទីស្នាក់ការគណៈបកសង្គ្រោះជាតិចាត់ចងឃុំខ្លួនចោទប្រកាន់ដោយអត់មានមូលដ្ឋានអីទាំងអស់នេះគឺជាការរំលោភលើសិទ្ធិមនុស្សនេះគឺជាការគំរាមកំហែងដ៏ធ្ងន់ធ្ងរពីសំណាក់រដ្ឋាភិបាលអាស៊ីសេរីមិនអាចតាក់ទងសុំការអត្ថាធិប្បាយពីលោកពួកចន្ទថាប្រធានអង្គរៈលោកសំរងស៊ីបានទេដោយសារទូរស័ព្ទរបស់លោកត្រូវបានបិទនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសបាតមានប្រសាសន៍ថានេះជារូបភាពបំផិតបំភ័យនិងជាការគំរាមកំហែងដើម្បីបំបាក់ស្មារតីអ្នកគាំទ្រគណៈបកសង្គ្រោះជាតិមិនឲ្យចូលរួមមកចាំទទួលលោកសំរងស៊ីនៅថ្ងៃទី9ខែវិច្ឆិកាខាងមុខនេះនៅតែយល់ឃើញថាកលៈទេសៈនេះស្ថានភាពនេះនាំឲ្យសាធារណមតិអន្តរជាតិឬក៏អន្តរជាតិហ្នឹងគេមើលមកយើងឃើញថាស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាយើងហ្នឹងគឺកាន់តែធ្លាក់ចុះទៅហើយព្រមទាំងលទ្ធិចិត្តតែក៏ធ្លាក់ចុះទៅទៀតដែលផ្ទុយអំពីការស្នើសុំរបស់សហគមន៍អឺរ៉ុបឬក៏កន្លងមកដែលសហរដ្ឋអាមេរិកទទូចឲ្យស្ដារឡើងវិញនៅគោលការណ៍លទ្ធិជាតិបតេយ្យនិងការគោរពសិទ្ធិមនុស្សណាបាទការហាមឃាត់មន្ត្រីសន្តិសុខគណៈបកសង្គ្រោះជាតិ10នាក់នៅទីស្នាក់ការទីក្រុងភ្នំពេញនេះបានធ្វើឡើងស្របពេលជាមួយគ្នានឹងសកម្មជនគណៈបកសង្គ្រោះជាតិម្នាក់ទៀតឈ្មោះហែមញូដេលីអាយុ53ឆ្នាំត្រូវរបបក្រុងភ្នំពេញចាប់ខ្លួននៅក្នុងស្រុកសំរោងទងខេត្តកំពង់ស្ពឺគិតត្រឹមថ្ងៃទី5ខែវិច្ឆិកានេះមានសកម្មជនគណៈបកសង្គ្រោះជាតិសរុបចំនួន71នាក់ហើយត្រូវរបបក្រុងភ្នំពេញចាប់ខ្លួនដាក់នៅក្នុងមន្ទីរឃុំឃាំងនិង199នាក់ផ្សេងទៀតត្រូវតុលាការចាប់ប្រកាន់ពីបទរួមគំនិតក្បត់ទាក់ទិនទៅនឹងការប្រមូលផ្ដុំកម្លាំងមហាជនគាំទ្រប្រធានស្ដីទីគណៈបកសង្គ្រោះជាតិដែលគ្រោងនឹងវិលត្រឡប់មកកាន់ប្រទេសកម្ពុជាវិញនៅថ្ងៃទី9ខាងមុខនេះក្រុមអ្នកច្បាប់មន្ត្រីសិទ្ធិមនុស្សចាត់ទុកថាការចាប់ខ្លួនទាំងនេះធ្វើឡើងដោយគ្មានមូលដ្ឋានច្បាប់ត្រឹមត្រូវខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនាងជាទីមេត្រីតាក់ទងនឹងផែនការវិលត្រឡប់ទៅកម្ពុជាវិញរបស់គណៈបកសង្គ្រោះជាតិនោះតើនឹងមានផែនការអ្វីថ្មីទៀតនៅពេលដែលអាជ្ញាធររបបលហ៊ុនសែនកំពុងតែពង្រាយកងកម្លាំងប្រដាប់អាវុធ
ពាសពេញប្រទេសពិសេសនៅតាមតំបន់ព្រំដែនដើម្បីការពារឬក៏ទប់ស្កាត់មិនឲ្យគណៈបកប្រឆាំងចូលកម្ពុជាវិញនោះនៅពេលបន្តិចទៀតនេះយើងនឹងមានបទសម្ភាសន៍ដោយផ្ទាល់ជាមួយអនុប្រធានគណៈបកសង្គ្រោះជាតិគឺអ្នកស្រីមូសុហួរដើម្បីជម្រាបជូនអំពីការវិវត្តថ្មីឬក៏ផែនការថ្មីចំពោះការបដិញ្ញាចិត្តទៅកម្ពុជាវិញនៅថ្ងៃទី9វិច្ឆិកាខាងមុខនេះទោះបីជាមានការរារាំងពីអាជ្ញាធររបបលោកហ៊ុនសែននៅពេលយ៉ាងណាក៏ដោយចុះនោះបាទនៅពេលបន្តិចទៀតនេះយើងនឹងមានបទសម្ភាសន៍ដោយផ្ទាល់ជាមួយអ្នកស្រីមូសុហួរសូមលោកនាងរងចាំស្ដាប់បទសម្ភាសន៍នេះបាទលោកនាងជាទីមេត្រីនៅថ្ងៃនេះដែរតកតងនឹងការចាប់ឃុំខ្លួនសកម្មជនគណៈបកប្រឆាំងជាបន្តបន្ទាប់នោះអង្គការលើកលែងទោសអន្តរជាតិអំពាវនាវឲ្យអាជ្ញាធររបបលហ៊ុនសែនដោះលែងជាបន្ទាន់និងទម្លាក់ចោលបទចោទមកលើសកម្មជនគណៈបកសង្គ្រោះជាតិទាំងអស់ដែលរបបនេះបានចាប់ដាក់ពន្ធនាគារដោយសារតែពួកគេអនុវត្តសិទ្ធិដោយសន្តិវិធីអង្គការនេះហៅបទចោទប្រកាន់មកលើសកម្មជនគណៈបកសង្គ្រោះជាតិទាំងនេះថាធ្វើឡើងក្រោមហេតុផលនយោបាយអង្គការលើកលែងទោសអន្តរជាតិលើកឡើងថាចាប់តាំងពីខែសីហាឆ្នាំ2019មកនេះមានសកម្មជនគណៈបកសង្គ្រោះជាតិយ៉ាងហោចណាស់41នាក់ត្រូវបានរបបនេះចាប់ដាក់ពន្ធនាគារហើយយ៉ាងហោចណាស់88នាក់រងការចាប់ប្រកាន់ពីបទរួមគំនិតក្បត់ជាតិដោយសារតែពួកគេបញ្ចេញមតិគាំទ្រមេដឹកនាំគណៈបកប្រឆាំងលោកសំរងស៊ីវិលចូលទៅកម្ពុជាវិញនោះក្នុងសេចក្តីថ្លែងការណ៍ចេញផ្សាយនៅថ្ងៃទី5វិច្ឆិកាអង្គការលើកលែងទោសអន្តរជាតិទាមទារឲ្យអាជ្ញាធរកម្ពុជាត្រូវធានាថារាល់បុគ្គលគ្រប់រូបត្រូវបានអនុញ្ញាតឲ្យអនុវត្តសិទ្ធិសេរីភាពនៃការបញ្ចេញមតិនិងការប្រមូលផ្ដុំរបស់ពួកគេស្របតាមច្បាប់កំពូលរដ្ឋធម្មនុញ្ញនិងច្បាប់សិទ្ធិមនុស្សអន្តរជាតិគិតត្រឹមម៉ោងផ្សាយនេះអាស៊ីសេរីនៅមិនទាន់អាចតាក់ទងលោកជិនម៉ាលីនអ្នកនាំពាក្យក្រសួងយុទ្ធភ័ពនិងជាអនុប្រធានគណៈកម្មាធិការជាតិសិទ្ធិមនុស្សកម្ពុជាដើម្បីសុំការឆ្លើយតបជំវិញរឿងនេះបានឡើយទេអង្គការលើកលែងទោសអន្តរជាតិដែលមានមូលដ្ឋាននៅទីក្រុងឡុងចក្រភពអង់គ្លេសអំពាវនាវជាថ្មីម្ដងទៀតឲ្យសហគមន៍អន្តរជាតិតាមដានឲ្យបានដិតដល់ចំពោះការធ្លាក់ចុះដុនដាបយ៉ាងឆាប់រហ័សនៃស្ថានភាពសិទ្ធិមនុស្សនៃស្ថានភាពរំលោភសិទ្ធិមនុស្សនៅកម្ពុជាអង្គការនេះផ្ដល់អនុសាសន៍ថារដ្ឋពាក់ព័ន្ធទាំងអស់គួរចូលរួមលើកកម្ពស់ឲ្យមានការគោរពសិទ្ធិមនុស្សចំពោះពលរដ្ឋកម្ពុជាទាំងអស់ស្របតាមកាតព្វកិច្ចរបស់រដ្ឋពាក់ព័ន្ធនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991ដែលបានផ្ដល់ទូនាទីជាប្រវត្តិសាស្ត្រដល់អង្គការសហប្រជាជាតិនិងសហគមន៍អន្តរជាតិឲ្យជួយគាំទ្រដល់ការទទួលបានសន្តិភាពនិងការគោរពសិទ្ធិមនុស្សនៅកម្ពុជាបានលោកនាងជាទីមេត្រីមន្ត្រីគណៈបកប្រឆាំងបានបង្ហើបឲ្យដឹងថាច្រកទ្វារព្រំដែនអន្តរជាតិប៉ោយប៉ែតខេត្តបន្ទាយមានជ័យគឺជាគោលដៅសំខាន់មួយក្នុងចំណោមច្រកដទៃទៀតសម្រាប់ធ្វើមេត្តាភូមិនិវត្តរបស់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិនៅថ្ងៃទី9វិច្ឆិកាស្របគ្នានឹងការអាងនេះអាជ្ញាធររបបលហ៊ុនសែនបានបិទច្រករបៀងព្រំដែនកម្ពុជាថៃទាំងអស់ជាបណ្ដោះអាសន្នដើម្បីទប់ស្កាត់ដំណើរមេត្តាភូមិនិវត្តរបស់លោកសំរងស៊ីនៅពេលខាងមុខនេះបាទអ្នកស្រីសុជីវីរាយការណ៍ព័ត៌មាននេះមន្ត្រីគណៈបកប្រឆាំងដែលភៀសខ្លួននៅប្រទេសថៃអះអាងថាថ្នាក់ដឹកនាំគណៈបកនេះបានដាក់ផែនការច្បាស់លាស់រួចហើយដោយនៅរងចាំតែលោកសំរងស៊ីធ្វើដំណើរមកដល់ប្រទេសថៃដើម្បីដឹកនាំអ្នកគាំទ្រវិលចូលកម្ពុជាវិញប្រធានផ្នែកព័ត៌មាននៃគណៈបកសង្គ្រោះជាតិប្រចាំនៅប្រទេសថៃលោកសនសវណ្ណថេតប្រាប់អាស៊ីសេរីនៅព្រឹកថ្ងៃទី5ខែវិច្ឆិកាថាពួកលោកបានជួបប្រជុំគ្នានៅទីក្រុងបាងកកដោយបានឯកភាពគ្នាកំណត់យកច្រកព្រំដែនដែលត្រូវដឹកនាំកម្លាំងវិលចូលស្រុកវិញនោះរួចហើយលោកបញ្ជាក់ថាច្រកទ្វារព្រំដែនអន្តរជាតិប៉ោយប៉ែតគឺជាច្រកសំខាន់មួយនៅក្នុងចំណោមទីតាំងដទៃទៀតដែលត្រូវបានគណៈបកជ្រើសរើសជាគោលដៅធ្វើមេត្តាភូមិនិវត្តរបស់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិជាមួយតែយើងគាត់ថាយើងដឹងថាផែនការដែលយើងត្រូវចម្បងបំផុតហ្នឹងគឺយើងយកទីតាំងប៉ោយប៉ែតច្រកមួយដែលយើងត្រូវទៅបុកឲ្យខ្លាំងបំផុតហើយទីតាំងផ្សេងទៀតដែលយើងមិនទាន់ហ៊ានបង្ហាញគឺថាយើងយកទីតាំងប៉ោយប៉ែតហ្នឹងគឺបុកមានពលករជាតិរហូតដល់រាប់ម៉ឺននាក់ដែលនឹងទៅជាមួយយើងហើយរួមនឹងសហការីក៏ដូចជាប្រជាពលរដ្ឋដូចគ្នាផងដែរទៅរួមជាមួយគ្នាក្នុងពេលតែមួយបើសិនជាមិនឲ្យចេញយើងមានផែនការរបស់យើងផ្សេងទៀតព្រោះហេតុអីកម្លាំងដែលយើងរៀបហ្នឹងនិយាយទៅគឺយើងរៀបរួចទៅហើយបានន័យថាដល់ពេលហ្នឹងយើងមានមធ្យោបាយដោះស្រាយក្លែតតែម្ដងលោកបន្តថាបើទោះបីជាមានការគំរាមកំហែងពីរបបក្រុងភ្នំពេញជាបន្តបន្ទាប់ក្តីក៏អ្នកគាំទ្រគណៈបកប្រឆាំងមកពីសហរដ្ឋអាមេរិកនិងអូស្ត្រាលីបានធ្វើដំណើរមកដល់ទីក្រុងបាងកកជាង100នាក់ហើយរីឯពលរដ្ឋខ្មែរនៅតំបន់អាស៊ីរាប់រយនាក់ផ្សេងទៀតក៏បានមកដល់ប្រទេសថៃរួចហើយដែរអ្នកគាំទ្រគណៈបកសង្គ្រោះជាតិមកពីសហរដ្ឋអាមេរិកលោកប៉ាល់សារ៉ាពេចប្រាប់អាស៊ីសេរីក្រោយពេលចុះពីលើយន្តហោះថាលោកនិងអ្នកគាំទ្រគណៈបកសង្គ្រោះជាតិ4នាក់ទៀត
បានធ្វើដំណើរចេញពីទីក្រុងញូវយ៉កនិងបានទៅដល់ទីក្រុងបាងកកនៅម៉ោង 12 ថ្ងៃត្រង់ថ្ងៃទី 5 ខែវិច្ឆិកាលោកបន្តថាមូលហេតុដែលពួកលោកមកចូលរួមអមដំណើរថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិដោយសារតែស្អប់ខ្ពើមរបបដឹកនាំសពថ្ងៃដែលគ្រប់គ្រងផ្ដាច់ការពុករលួយដល់ឆ្អឹងនិងសង្គមគ្មានយុត្តិធម៌ខ្ញុំមិនថយទេហើយនឹងតាមលទ្ធភាពជាក់ស្ដែងមិនដឹងថ្ងៃណាចប់ទេធ្វើបិទតែគេខំប្រឹងយើងក៏ប្រឹងប៉ុន្តែឈ្នះនឹងចាញ់ប៉ុណ្ណាទៅចាំទៅមើលបន្ទាប់ពីថ្ងៃ9បានយើងដឹងពីព្រោះខ្ញុំមិនមែនមកកាប់សម្លាប់តាណាទេខ្ញុំមកទាមទារលទ្ធិជាបតៃទាមទារអ្វីដែលជាគណៈបកស្របច្បាប់មួយដែលប្រជាពលរដ្ឋប្រើឆន្ទៈជាងតកដាប្រទេសបោះឆ្នោតហើយបែរជាមនុស្សម្នាក់មករំលោភយកហើយអន្តរជាតិក៏មិនបានដាក់សម្ពាធឲ្យគ្រប់គ្រាន់ដើម្បីឲ្យមនុស្សផ្ដាច់ការហ្នឹងដកថយទេស្របពេលថ្ងៃកំណត់វិលចូលស្រុករបស់ក្រុមមេដឹកនាំគណៈបកសង្គ្រោះជាតិកាន់តែខិតជិតមកដល់អាជ្ញាធរខ្មែរបានបិទច្រករបៀងទាំងអស់នៅតាមព្រំដែនកម្ពុជាថៃប្រព័ន្ធឃោសនាស្និទ្ធនឹងរបបក្រុងភ្នំពេញចុះផ្សាយនៅថ្ងៃទី 5 ខែវិច្ឆិកាថាអាជ្ញាធរសម្រាប់បិទច្រករបៀងព្រំដែនខ្មែរថៃបណ្ដោះអាសន្នអំឡុងពេលថ្ងៃវិលចូលស្រុករបស់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិរហូតដល់ស្ថានភាពប្រក្រតីឡើងវិញទោះជាយ៉ាងណាអាជ្ញាធរនៅអនុញ្ញាតឲ្យពលរដ្ឋធ្វើដំណើរចេញចូលតាមច្រកកម្ពុជាថៃគឺតាមច្រកតំបន់និងច្រកទ្វារព្រំដែនអន្តរជាតិជាធម្មតាអាស៊ីសេរីមិនអាចតាក់ទងសុំការឆ្លើយបំភ្លឺបញ្ហានេះពីប្រធានស្ដីទីការិយាល័យទំនាក់ទំនងព្រំដែនកម្ពុជាថៃលោកនេតសំអាតបានទេនៅថ្ងៃទី 5 ខែវិច្ឆិកាដោយលោកប្រាប់ថាជាប់រវល់ប្រជុំបាទខ្ញុំចូលប្រជុំតិចចាប់តាមតិចបាទទោះជាយ៉ាងណារដ្ឋលេខាធិការក្រសួងមហាផ្ទៃលោកសុកសិដ្ឋាបានចុះត្រួតពិនិត្យកងកម្លាំងចម្រុះរាប់រយនាក់ដែលមានកាន់កាំភ្លើងជាប់ដៃដល់ទីតាំងឈរជើងនៅគល់ស្ពានច្រកព្រំដែនអន្តរជាតិប៉ោយប៉ែតនៅព្រឹកថ្ងៃទី 5 ខែវិច្ឆិកាគេហទំព័រទីបញ្ជាការប្រតិបត្តិសឹករងខេត្តបន្ទាយមានជ័យឲ្យដឹងថាកងកម្លាំងទាំងនោះត្រូវបានដាក់ពង្រាយដើម្បីត្រៀមទប់ស្កាត់ដំណើរមាតុភូមិនិវត្តរបស់លោកសំរងស៊ីនៅពេលខាងមុខមន្ត្រីអង្គការសង្គមស៊ីវិលយល់ថាការដាក់កងកម្លាំងដ៏ច្រើននេះគឺជាការបំផិតបំភ័យផ្នែកនយោបាយធ្វើឲ្យកម្លាំងអ្នកគាំទ្រគណៈបកនយោបាយភាគីម្ខាងទៀតចុះខ្សោយអ្នកសម្របសម្រួលនឹងអង្គការខំហ្វ្រែលលោកកនសវាងមានប្រសាសន៍ថាស្ថានភាពសប្តាហ៍ថ្ងៃនេះមិនទាន់តឹងតែងដល់កម្រិតដែលត្រូវដាក់កម្លាំងសន្ធឹកសន្ធាប់នៅតាមព្រំដែនបែបនេះទេលោកបន្តថាការបញ្ជូនកងទ័ពដ៏ច្រើនទៅព្រំដែននេះជាយុទ្ធសាស្ត្ររបស់គណៈបកកាន់អំណាចដើម្បីបំផិតបំភ័យសកម្មជនបកប្រឆាំងនិងអ្នកគាំទ្រដើម្បីរាំងខ្ទប់មិនឲ្យពួកគេវិលត្រឡប់ទៅកម្ពុជាវិញទោះយ៉ាងណាលោកថាយុទ្ធសាស្ត្រនេះមិនបានប្រយោជន៍ដល់សង្គមជាតិឡើយផ្ទុយទៅវិញធ្វើឲ្យអ្នកទេសចរមានការភ័យខ្លាចមិនហ៊ានចូលមកកម្សាន្តនៅកម្ពុជាហើយធ្វើឲ្យប្រជាពលរដ្ឋដែលប្រកបរបរពាក់ព័ន្ធនឹងទេសចរបាត់បង់ប្រាក់ចំណូលប្រហែលជាគាត់អាចព្រួយបារម្ភទៅដល់ស្ថានភាពផ្សេងទៀតដែលទៅលោមិនអាចនៅក្នុងការកំណត់ទុកជាមុនបានណាជាពិសេសគេលោមានកម្លាំងមហាជនដែលបានអមដំណើរពីព្រោះយើងដឹងហើយថារយៈនេះគឺមានការទាវលាវការស្រែកក្នុងការចូលរួមអមដំណើរពីការប្រកាសវិលត្រឡប់មកវិញរបស់ប្រធានស្ដីទីគណៈបកប្រឆាំងឲ្យជាដើមអញ្ចឹងបាទក្រែងគេលោមានមហាជនក្នុងការចូលរួមក្នុងការអមដំណើរនឹងធំទៅបានអាចដាក់ប្រសាសន៍នេះព្រោះខ្ញុំគាត់ថាបើធំតែបរំធំ7 8នាក់ក្នុងការចូលមិនចាំបាច់ដល់នឹងគ្រាន់តែប៉ូលីសទាហានតែ4 5នាក់ក៏បានដែរមិនចាំបាច់ច្រើនបែបហ្នឹងទេបាទមន្ត្រីសង្គមស៊ីវិលរូបនេះនៅតែទទូចដល់មេដឹកនាំគណៈបកកណ្ដាលអំណាចនិងបកប្រឆាំងឲ្យត្រូវរើគ្នាឡើងវិញដើម្បីកុំឲ្យមានការប៉ះទង្គិចបង្ហូរឈាមដាក់គ្នាកើតឡើងនៅពេលខាងមុខដែលនាំឲ្យបាត់បង់ដល់សេដ្ឋកិច្ចជាតិជាពិសេសធ្វើឲ្យកម្មកររោងចក្រអត់ការងារធ្វើដោយសារតែសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកផ្ដាច់ការអនុគ្រោះពន្ធ EBA និង GSP ចំណែកមន្ត្រីគណៈបកប្រឆាំងអះអាងថាបើទោះបីជាអាជ្ញាធរដាក់ពង្រាយកងកម្លាំងរាប់រយនាក់យ៉ាងនេះក្តីក៏ពួកគេនៅតែវិលត្រឡប់ទៅកម្ពុជាវិញតាមព្រំដែនថៃនៅថ្ងៃទី 9 ខែវិច្ឆិកាចុងសប្តាហ៍នេះដដែលនេះខ្ញុំសុជីវីអាស៊ីសេរីប្រធានាធិបតី Washington បាទលោកនាយជាទីមេត្រីនៅបន្ទាប់ពីសម្ភាសអនុប្រធានគណៈបកសង្គ្រោះជាតិគឺអ្នកស្រីមូសូហួរអំពីផែនការវិលទៅកម្ពុជាវិញនៅពេលបន្តិចទៀតនេះយើងក៏នឹងមាននីតិវេទិកាអ្នកស្ដាប់អាស៊ីសេរីដែលយើងនឹងជជែកអំពីទូនាទីរបស់គណៈបកប្រឆាំងនៅក្នុងសង្គមប្រជាធិបតេយ្យហើយសូមបញ្ជាក់ថានៅរាត្រីនេះគឺអ្នកស្រីមូសូហួរបន្ទាប់ពីសម្ភាសជាមួយខ្ញុំបាននៅពេលបន្តិចទៀតនេះអ្នកស្រីក៏នឹងបន្តបញ្ជាក់បន្ថែមអំពីផែនការវិលទៅកម្ពុជាវិញនៅក្នុងកម្មវិធីផ្សាយរបស់ទូរទស្សន៍អាស៊ីសេរីនៅក្នុងការផ្សាយរបស់យើងនៅក្នុងរាត្រីនេះដែរបាទលោកនាងជាទីមេត្រីនៅថ្ងៃនេះដែរឃើញគណៈចំពោះបញ្ហាព្រំដែនវិញគឺគណៈបកប្រជាធិបតេយ្យមូលដ្ឋាន GDP ទាមទារឲ្យប្រសិទ្ធភាពរបបលហ៊ុនសែនពន្យាពេលអនុម័តស្ដីព្រាងច្បាប់ស្ដីពីសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2019តាក់ទងនឹងរឿងព្រំដែនជាមួយប្រទេសវៀតណាម
ការអំពាវនាវនេះធ្វើឡើងក្រោយពេលរដ្ឋសភាឯកបៈទើបតែបានសម្រេចផ្ដល់សច្ចាប័នលើសន្ធិសញ្ញាថ្មីនេះហើយរដ្ឋសភានឹងបញ្ជូនបន្តមកព្រឹទ្ធសភាបាទសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍នេះពិស្ដារនៅក្នុងកម្មវិធីផ្សាយរបស់យើងនៅព្រឹកស្អែកបាទឥឡូវនេះជាទីមេត្រីឥឡូវនេះយើងបានភ្ជាប់អ្នកស្រីមូសុហួរដើម្បីបញ្ជាក់បន្ថែមអំពីផែនការវិលទៅកម្ពុជាវិញបាទហើយអ្នកស្រីឥឡូវនេះក៏បានអញ្ជើញទៅដល់ប្រទេសនៅក្នុងតំបន់អាស៊ាននឹងតែម្ដងគឺថាត្រៀមរៀបចំការប្រមូលកម្លាំងដើម្បីវិលទៅកម្ពុជាវិញនៅថ្ងៃទី9វិច្ឆិកាហើយមកទល់ពេលនេះចំហរបស់គណៈបកសង្គ្រោះជាតិនៅតែរក្សាដដែលចំពោះការបដិញ្ញាចិត្តវិលទៅកម្ពុជាវិញទោះបីជាមានការពង្រាយកងកម្លាំងយ៉ាងណាក៏ដោយបាទសូមជម្រាបសួរលោកជំទាវមកសុហួរបាទគ្រូអាស៊ីសេរីមកគុំជម្រាបអបសូមជម្រាបសួរពីទីក្រុងចាកាតាប្រទេសឥណ្ឌូនេស៊ីចា៎បាទលោកជំទាវបានអញ្ជើញទៅដល់ខិតជិតទៅកម្ពុជាមែនតើហើយមុនថ្ងៃ9វិច្ឆិកានេះមកទល់ពេលនេះតើលោកជំទាវបានរៀបចំយ៉ាងណាខ្លះហើយតាក់ទងនឹងផែនការវិលទៅកម្ពុជានេះបាទទីមួយខ្ញុំសូមបញ្ជាក់ជាថ្មីម្ដងទៀតបញ្ជាក់ទៀតគឺផែនការវិលត្រឡប់ទៅនីតិគុណវត្តនៃលោកប្រទេសទីសំណាក់របស់ខ្ញុំអត់មានដោះដូរអត់មានកែប្រែអ្វីទាល់តែសោះទោះបីជាមានការខិតខំពីសំណាក់រដ្ឋាភិបាលរហូតទៅដល់រដ្ឋមន្ត្រីក្រសួងព័ត៌មានក៏ខំបង្ហោះ fake news នឹងឯកសារคล้ายៗលិខិតคล้ายៗពីថាខ្ញុំមកប្រកាសឲ្យដកខ្លួនកុំឲ្យមកទៅតាមលោកទីសេទីសំសង្ស៊ីខ្ញុំសូមបដិសេធគណៈបកសូមបដិសេធជាដាច់អហង្ការទុយទៅវិញយើងឃើញហើយបេសកជនរបស់យើងនៅទីក្រុងអង្គរនៅសហនៅទីប្រទេសថៃមានទៅរាប់រយនាក់ហើយអ្វីដែលយើងឃើញថាវិវត្តទៅមុខដល់លឿននេះដែលយើងយកចិត្តទុកដាក់បំផុតហើយសូមអរគុណទៅដល់គ្រប់គ្រងអត់តែជាពលរដ្ឋចំណាក់ស្រុកនេះគឺថាមួយគួរបានបង្ហាញឆន្ទៈនៃគ្រប់ពេលវេលាទាំងអស់ហើយប្រមូលគ្នាត្រៀមខ្លួនឆ្ពោះទៅព្រំប្រទល់ខ្មែរថៃហើយបាទលោកជំទាវឃើញថាកាលពីមួយរយៈមុននោះលោកជំទាវបានចូលទៅដីថៃដែរប៉ុន្តែគេហាមមិនឲ្យចូលឥឡូវនេះបានធ្វើសកម្មភាពរកនៅឯទីក្រុងចាកាតាប្រទេសឥណ្ឌូនេស៊ីតែម្ដងចំពោះការវិលទៅកម្ពុជាវិញនេះលោកជំទាវបានធ្វើការទូតជាមួយប្រទេសជិតខាងនិងប្រទេសមួយចំនួនទៀតសម្រាប់នៅប្រទេសឥណ្ឌូនេស៊ីឬក៏ប្រទេសក្នុងអាស៊ានវិញតើមានការគាំទ្របែបណាដែរបាទប្រទេសឥណ្ឌូនេស៊ីយើងដឹងហើយគឺជាប្រទេសដ៏សំខាន់ណាស់គឺជាសហប្រធាននៃសន្តិភាពដែលនៃសម្រាប់ប្រទេសកម្ពុជាយើងហើយដែលខ្លាយទៅជាមានការចុះហត្ថលេខាកិច្ចព្រមព្រៀងទីក្រុងប៉ារីសឆ្នាំ1991នៅថ្ងៃនេះខ្ញុំសូមជម្រាបបងប្អូនជំនុំជាតិថាខ្ញុំបានជួបជាមួយនឹងអ្នកច្បាប់មេធាវីជាអតីតប្រធានដ៏សំខាន់ព្រះរាជអាជ្ញាដ៏សំខាន់គឺលោក Marzuki Darusman គាត់មានតួនាទីខ្ពស់នៅក្នុងអង្គការសហប្រជាជាតិគឺទទួលស្គាល់ល្បីល្បាញលើពីសិទ្ធិមនុស្សហើយគាត់បង្ហាញឲ្យឃើញជាឲ្យខ្ញុំឃើញថាគាត់មិនយល់ថាហេតុអ្វីបានជាលោកហ៊ុនសែនមិនទទួលយកពួកយើងទាំងអស់គ្នាឲ្យធ្វើមាតុភូមិនិវត្តន៍ពីព្រោះការធ្វើមាតុភូមិនិវត្តន៍នៅប្រទេសណាក៏ដោយជនជាតិណាក៏ដោយជាសិទ្ធិរបស់គេចែងនៅក្នុងរដ្ឋធម្មនុញ្ញនៃប្រទេសជាណាចក្រកម្ពុជាក៏គាត់ដឹងដែរហើយចែងនៅសេចក្តីថ្លែងការណ៍សិទ្ធិនេះនៃអង្គការសហប្រជាជាតិដែរតាមប្រទេសឥណ្ឌូនេស៊ីគឺជាការមួយដ៏សំខាន់បំផុតពីព្រោះយើងនឹងថ្លែងការណ៍ឲ្យជូនទៅដល់សកលលោកដឹងថាឥណ្ឌូនេស៊ីជាប្រទេសដែលមានលទ្ធិប្រជាធិបតេយ្យជាប្រទេសដែលដ៏មានសារៈសំខាន់នៅអាស៊ានផងហើយដូចខ្ញុំបាននិយាយអញ្ចឹងគឺជាមិត្តរូបនៃការចាប់ផ្ដើមនៃការជជែកក្នុងសន្តិភាពប្រទេសកម្ពុជាយើងបាទឃើញថាឥណ្ឌូនេស៊ីនេះលោកហ៊ុនសែនក៏ប្រកាសថាបញ្ជូនដីកាឲ្យចាប់ខ្លួនលោកជំទាវដែរទីបញ្ចប់ទៅគេមិនអនុវត្តតាមលោកហ៊ុនសែនទេថែមទាំងសហការដោយលោកជំទាវបានជម្រាបជូននេះចំពោះបញ្ហាវិលទៅកម្ពុជាចង់សួរបញ្ជាក់បន្ថែមអំពីការរឹតបន្តឹងពង្រាយកងកម្លាំងនេះឲ្យច្រករបៀងមួយចំនួនក៏បិទដែរនេះតើគណៈបកសង្គ្រោះជាតិនឹងវិលចូលតាមច្រកណាបាទតាមវិធីណាបាទ
ដូចខ្ញុំបាននិយាយឲ្យអំបញ្ញមិញសហការីយើងខ្ញុំដែលនៅគួយបែបស្រាប់ដែលនៅប្រទេសថៃនៅទីក្រុងបាងកកស្រាប់ហ្នឹងក៏បានរៀបការអស់ហើយការងារដែលយើងកំពុងតែធ្វើហើយខ្ញុំសូមយកឱកាសនេះប្រកាសជាផ្លូវការថាគណៈបក្សសង្គ្រោះជាតិអត់មានគោលការណ៍អ្វីអីគាត់តែសោះទៅធ្វើឲ្យមានការជួចច្បល់នៅប្រទេសថៃយើងគោរពនៅអធិបតេយ្យភាពនៃប្រទេសថៃហើយយើងគ្រាន់តែយើងសូមឲ្យមានការយល់យកនៅក្នុងការយើងត្រូវតែចូលត្រឡប់ទៅវិសាគមយើងទៅតាមផ្លូវច្បាប់ប្រទេសថៃតែប្រទេសយើងអត់មានអ្វីរាប់ខែរាប់ឆ្នាំមកហើយយើងមិនដែលបង្កពីលក្ខណៈឲ្យមានការលំបាកដល់ប្រទេសថៃទេដូច្នេះគម្រោងយើងនៅតែដកតែគឺយើងនៅតែទៅតាមច្រកថៃទៅនឹងជាព្រមប្រទល់របស់យើងហើយប្រជាពលរដ្ឋយើងដែលជាពលករចំណាក់ស្រុកលោកព្រៀនខ្លួនហើយលោកមិនចាំរាប់ពាន់រាប់ម៉ឺននាក់នៅទីកន្លែងនេះពីព្រោះលោកស្រែកឃ្លាននៅក្នុងការធ្វើមាតុភូមិនិវត្តហើយជាសិទ្ធិរបស់បងប្អូនប្រជាពលរដ្ឋហើយក៏ជាការដែលយើងយល់ឃើញថាតាមរយៈមាតុភូមិនិវត្តអត់មានភ្លើងសង្គ្រាមទេផ្ទុយទៅវិញមានគោលបំណងស្រាយជូនប្រទេសជាតិយើងហើយជាពិសេស conflict គឺថាការអស់លេងលោកប្រធានគណៈថារក្សាឲ្យមាន EPA ការស្ដារលទ្ធិប្រជាធិបតេយ្យការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌តែទាំងអស់នេះបង្កើតឲ្យមានគ្រឿងសង្គ្រាមទេអ្វីដែលយើងឃើញផ្ទុយទៅវិញដែលខុសនឹងឆន្ទៈប្រជាពលរដ្ឋខុសនឹងរដ្ឋធម្មនុញ្ញខុសនឹងអ្វីដែលជាសេចក្តីដែលរូបភាពនៃសន្តិភាពនោះគឺការបញ្ជូនបន្ទាប់នៅកងប្រដាប់អាវុធតធ្ងន់ធ្ងរណាស់លោកហ៊ុនសែនកំពុងតែប្រកាសសង្គ្រាមទៅលើប្រជាពលរដ្ឋខ្លួនឯងហើយលោកជំទាវខ្ញុំសូមកັບប្រសាសន៍បន្តិចលោកជំទាវឥឡូវនេះផែនការនៅតែរក្សាដដែលគឺតាមច្រកប៉ោយប៉ែតតាមច្រកបំណត់ប្រទេសថៃមានថាការចរចាកន្លងមករវាងអាជ្ញាធរថៃហ្នឹងឥឡូវហ្នឹងគេយល់ព្រមហើយឬក៏យ៉ាងណាបាទនៅពេលនេះយើងអ្វីដែលយើងឃើញគឺថាដំណើរការនៃការជួបជុំនៅក្នុងការរៀបចំឆ្ពោះទៅក្រមប្រទេសខ្មែរថៃនៅដដែលចា៎បាទអញ្ចឹងខាងខ្ញុំចង់បញ្ជាក់ពីអាជ្ញាធរថៃបាទគេនឹងបើកចំហឲ្យចា៎បើសិនជាយើងឃើញថាយើងមានការបងប្អូនយើងនៅប្រទេសដែលជាមូលដ្ឋានតែសប្តាហ៍នៅជាពលករចំណាក់ស្រុកនៅប្រទេសថៃលោកបានធ្វើការយើងធ្វើការជាសហការដោយសន្តិវិធីដោយស្ងៀមស្ងាត់នៅលើប្រទេសថៃហើយយើងអញ្ចឹងហើយបើខ្ញុំសូមបញ្ជាក់ថាយើងអត់មានគណៈបក្សសង្គ្រោះជាតិអត់មានគម្រោងអ្វីធ្វើឲ្យមានការជួបជុំរបស់នៅប្រទេសថៃយើងបញ្ជាក់ហើយបញ្ជាក់ទៀតគឺយើងសូមសិទ្ធិត្រឹមតែសុខសិទ្ធិដើម្បីចូលទៅក្នុងប្រទេសយើងតែប៉ុណ្ណោះចឹងយើងឃើញថារហូតដល់ពេលនេះជាអត់មានបញ្ហាអីជាមួយនឹងកម្ពុជាថៃដែលកម្ពុជាថៃក៏ទុកឲ្យយើងមានធ្វើការងារដោយគេយកសិទ្ធិពីយើងខ្ញុំដែលជាពលរដ្ឋដែលពលរដ្ឋឯករាជ្យឈានជំនាញឆ្ពោះទៅធ្វើវិស័យនិវត្តន៍គឺជាសិទ្ធិមនុស្សដែលចែងនៅក្នុងសេចក្តីថ្លែងការណ៍សិទ្ធិមនុស្សសកលបាទឃើញថាខាងពលករពលរដ្ឋឬក៏អ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិកំពុងតែធ្វើពិធីជួបជុំឃើញមានថតដាក់បង្ហោះនៅតាមបណ្ដាញសង្គមផងហើយអាជ្ញាធរអត់បានរារាំងឬក៏ហាមឃាត់ទេអាជ្ញាធរថៃដោយដែលលោកជំទាវបានមានប្រសាសន៍អញ្ចឹងប៉ុន្តែនៅថ្ងៃនេះឃើញមានព័ត៌មានដែលគាំទ្ររបបក្នុងពេញហ្នឹងបានចុះផ្សាយថាមេទ័ពថៃហ្នឹងបានយល់ព្រមតាមសំណើរបស់មេទ័ពកម្ពុជាដើម្បីទប់ស្កាត់សកម្មភាពរបស់គណៈបក្សសង្គ្រោះជាតិតើព័ត៌មាននេះពិតទេឬក៏យ៉ាងណាបាទខ្ញុំមិនយល់ទេថាហេតុអ្វីបានជាលោកហ៊ុនសែនខ្លួនឯងហើយនឹងលេខដឹកនាំរបស់យោធាយើងដែលត្រូវតែការពារទឹកដីការពារព្រំប្រទល់ហេតុអ្វីបានជានាំគ្នាយកទ័ពដែលជាស្ថាប័នជាតិទ័ពជាតិយកមករៀបរៀងមិនឲ្យពលរដ្ឋខ្លួនឯងចូលក្នុងប្រទេសខ្លួនឯងខ្ញុំអត់យល់ទេនេះជាហើយបានជាអន្តរជាតិកំភ្លេចនេះអន្តរជាតិកំពុងតែកត់សម្គាល់ហើយការចាក់ចងការគម្រាមកំហែងឆ្លងណាស់
ដូច្នេះយើងព្រួយបារម្ភចំពោះជីវិតរស់នៅចំពោះការងាររបស់ពលករកម្មការីរបស់យើងជាង84នាក់នេះហើយនឹងប៉ះពាល់ទៅដល់ប្រជាពលរដ្ឋជាងរាប់លានអ្នកនេះសូមឲ្យលោកហ៊ុនសែនលោកពិចារណាសាឡវិញកុំប្រកាសលើសង្គ្រាមទៅលើប្រជាពលរដ្ឋពីឯងហើយខ្ញុំយកឱកាសនេះជាស្ដីដល់វាចូលរួមជាមួយនឹងសារលោកប្រធានសេដ្ឋីសំរងស៊ីចំពោះជូនទៅដល់កងប្រដាប់អាវុធវិទ្យាសាស្ត្រដែលបញ្ជាក់ឲ្យច្បាស់ណាស់គឺសូមឲ្យរក្សានៅអ្វីដែលជាសេរីភាពនិងសុវត្ថិភាពជូនដល់ប្រជាពលរដ្ឋរបស់យើងដែលជាឪពុកជាម្ដាយជាបងជាប្អូនជាសាច់ឈាមជាមួយគ្នានេះយើងមិនមែនបង្កាសឲ្យជួបពេលសង្គ្រាមទេផ្ទុយទៅវិញយើងគួរតែលោកហ៊ុនសែនយល់ថាលើសង្គ្រាមនេះវានឹងធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរណាស់ផលប្រយោជន៍ជាតិធំមិនដែលផលពុតអីទេបាទលោកជំទាវដោយសារយើងនៅមានវេទិកាអ្នកស្ដាប់បន្តិចទៀតនេះហើយលោកជំទាវនឹងបន្តទៅបកស្រាយបន្ថែមនៅក្នុងកម្មវិធីផ្សាយរបស់ទូរទស្សន៍អាស៊ីសេរីដែលនឹងចាប់ផ្ដើមនៅពេលបន្តិចនេះហើយសូមលោកនាងរងចាំស្ដាប់បទសម្ភាសន៍នេះបន្តជាមួយលោកជំទាវ មុសហួរនៅក្នុងកម្មវិធីផ្សាយទូរទស្សន៍របស់អាស៊ីសេរីបាទខ្ញុំបាទសូមអរគុណសូមជម្រាបលាត្រឹមប៉ុណ្ណេះបាទសូមអញ្ជើញចាំបន្តស្ដាប់លោកជំទាវនៅក្នុងកម្មវិធីផ្សាយរបស់ទូរទស្សន៍យើងបន្តទៀតបាទសូមអរគុណចាអរគុណបានលោកនាងជាទីមេត្រីគណៈបកប្រជាធិបតេយ្យមូលដ្ឋានទាមទារឲ្យប្រសិទ្ធភាពរបបលោកហ៊ុនសែនពន្យាពេលអនុម័តសេចក្តីព្រាងច្បាប់ស្តីពីសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2019ទាក់ទងនឹងរឿងព្រំដែនជាមួយប្រទេសវៀតណាមការអំពាវនាវនេះធ្វើឡើងក្រោយពេលរដ្ឋសភាឯកបកទើបតែបានសម្រេចផ្ដល់សច្ចាប័នលើសន្ធិសញ្ញាថ្មីនេះហើយរដ្ឋសភានឹងបញ្ជូនបន្តមកប្រសិទ្ធភាពដើម្បីអនុម័តបានសូមស្ដាប់ស្តីរាយការណ៍របស់លោកមួងនរ៉េតគណៈបកប្រជាធិបតេយ្យមូលដ្ឋានលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍នៅថ្ងៃទី5ខែវិច្ឆិកាថាគណៈបកនេះសោកស្ដាយជាខ្លាំងដែលរដ្ឋសភាបានអនុម័តសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2019នៅក្នុងពេលដែលកម្ពុជាមិនទាន់មានឯកភាពជាតិពិតប្រាកដនៅឡើយនោះគណៈបកនេះអំពាវនាវដល់ព្រឹទ្ធសភាកុំទាន់អនុម័តសេចក្តីព្រាងច្បាប់នេះអ្នកនាំពាក្យគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកលឹកសុធាបញ្ជាក់បន្ថែមប្រាប់អាស៊ីសេរីថាគណៈបកប្រជាជនកម្ពុជាគឺជាអ្នកទទួលខុសត្រូវទាំងស្រុងចំពោះមុខប្រវត្តិសាស្ត្រនិងការស្ដីបន្ទោសពីប្រជាពលរដ្ឋខ្មែរជំនាន់ក្រោយប្រសិនបើសន្ធិសញ្ញាបំពេញបន្ថែមនេះត្រូវបានផ្ដល់សច្ចាប័ននិងទទួលស្គាល់ជាផ្លូវការមែននោះលោកបញ្ជាក់ថាការទទួលស្គាល់សន្ធិសញ្ញាព្រំដែនដែលប៉ះពាល់ដល់បូរណភាពទឹកដីនិងអធិបតេយ្យជាតិនឹងបង្កើតការឈឺចាប់ដក់ជាប់នៅក្នុងដួងចិត្តរបស់ប្រជាពលរដ្ឋខ្មែរម្ចាស់ប្រទេសយើងមិនមែនរាំងទប់សន្ធិសញ្ញានេះមិនឲ្យចេញនោះទេវាមិនមែនជាអ្វីដែលយើងចង់បានអ្វីដែលយើងចង់បានគឺសន្ធិសញ្ញាមួយដែលកម្ពុជាមិនបាត់បង់អធិបតេយ្យភាពមិនបាត់បង់ដែនដីរួមទាំងមានការបង្រួបបង្រួមសន្តិភាពជាក់លាក់នៅផ្ទៃក្នុងផងដែររដ្ឋសភាឯកបកបានអនុម័តទាំងស្រុងលើសេចក្តីព្រាងច្បាប់ស្តីពីការអនុម័តយល់ព្រមលើសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2019កាលពីថ្ងៃទី4ខែវិច្ឆិកាបន្ទាប់ពីគណៈរដ្ឋមន្ត្រីរបបក្រុងភ្នំពេញបានអនុម័តយល់ព្រមកាលពីថ្ងៃទី11ខែតុលាកន្លងទៅគណៈរដ្ឋមន្ត្រីរបបក្រុងភ្នំពេញបានអនុម័តសេចក្តីព្រាងច្បាប់នេះត្រឹមតែរយៈពេលមួយសប្តាហ៍ប៉ុណ្ណោះបន្ទាប់ពីលោកហ៊ុនសែនបានចុះហត្ថលេខាជាមួយភាគីវៀតណាមនៅឯទីក្រុងហាណូយអ្នកនាំពាក្យព្រឹទ្ធសភានិងជាសមាជិកព្រឹទ្ធសភាលោកមុំប៊ុននាងថ្លែងថាព្រឹទ្ធសភាមិនទាន់ទទួលបានសេចក្តីព្រាងច្បាប់នេះនៅឡើយទេនៅថ្ងៃទី5ខែវិច្ឆិកានេះក៏ប៉ុន្តែលោកថាព្រឹទ្ធសភានឹងអនុវត្តតាមនីតិវិធីនៅពេលដែលទទួលបានសេចក្តីព្រាងច្បាប់នេះលោកអះអាងបន្ថែមទៀតថាព្រឹទ្ធសភាផ្អែកលើមូលដ្ឋានរដ្ឋធម្មនុញ្ញក្នុងការពិនិត្យសេចក្តីព្រាងច្បាប់ទាំងឡាយដូច្នេះលោកថាប្រសិនបើសេចក្តីព្រាងច្បាប់នេះមិនស្របនឹងរដ្ឋធម្មនុញ្ញនោះព្រឹទ្ធសភានឹងបង្វែរច្បាប់នេះជូនរដ្ឋសភាឬរដ្ឋាភិបាលឲ្យកែប្រែវិញយើងនឹងបង្វែរច្បាប់នឹងជូនទៅរដ្ឋសភាក្រសួងឬរាជរដ្ឋាភិបាលដែលស្រាវច្បាប់នឹងយើងប្រវល់ឲ្យកែឡើងវិញនៅលើចំណុចណាមួយដែលមិនស្របតែបើសិនជាស្របអានោះគឺយើងអនុវត្តតាមនីតិវិធីទោះជាមានការអះអាងបែបនេះក្តីប្រធានក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាប្រចាំប្រទេសន័រវេសលោកម៉ែនណាតជឿថាសេចក្តីព្រាងច្បាប់ស្តីពីសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2019នេះនឹងត្រូវបានអនុម័តនិងចូលជាធរមានដោយគ្មានឧបសគ្គឡើយព្រោះអំណាចរដ្ឋទាំងអស់ស្ថិតនៅក្នុងដៃគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនលោកថ្កោលទោសរបបលោកហ៊ុនសែនដែលផ្ដល់សច្ចាប័នលើសន្ធិសញ្ញាព្រំដែនថ្មីនេះព្រោះលោកថាសន្ធិសញ្ញានេះក៏ដូចជាសន្ធិសញ្ញាព្រំដែនមុនដែរ
គឺធ្វើឲ្យកម្ពុជាបាត់បង់ទឹកដីទៅប្រទេសវៀតណាមសន្ធិសញ្ញាឯកសារទាំងអស់ហ្នឹងគឺយើងអត់ទទួលស្គាល់ទេព្រោះអានោះពេញរដ្ឋធម្មនុញ្ញមាត្រា2មាត្រា55របស់កម្ពុជាហើយផ្ទុយទៅនឹងសន្ធិសញ្ញាក្រុងប៉ារីសចំណុច2ខអញ្ចឹងបានលើមូលដ្ឋានច្បាប់ហ្នឹងយើងវិចារណ៍តររហូតមកហ្នឹងសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2019គឺជាការរួមបញ្ចូលគ្នានៃសន្ធិសញ្ញាកំណត់ព្រំដែនរដ្ឋឆ្នាំ1985និងសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005របបលោកហ៊ុនសែនអះអាងថាសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2019នេះគឺជាឯកសារផ្លូវច្បាប់ដែលទទួលស្គាល់ការបោះបង្គោលព្រំដែន 84% ជាមួយនឹងប្រទេសវៀតណាមរបបនេះអះអាងទៀតថាសន្ធិសញ្ញានេះគឺជាឯកសារគ្រឹះការពារបូរណភាពទឹកដីកម្ពុជាដែលមានខ្សែព្រំដែនមិនប្រែប្រួលថែរក្សាបាននូវព្រំដែនសុខសន្តិភាពមិត្តភាពសហប្រតិបត្តិការនិងការអភិវឌ្ឍលើគ្រប់វិស័យដើម្បីភាពសុខសាន្តរបស់ប្រជាពលរដ្ឋកម្ពុជាបើទោះជាយ៉ាងនេះក្តីតំណាងរាជគណៈបក្សសង្គ្រោះជាតិលោកអ៊ុំសំអានដែលត្រូវរបបក្រុងភ្នំពេញចាប់ដាក់ពន្ធនាគារដោយសារតែរិះគន់រឿងព្រំដែននេះអះអាងថាសន្ធិសញ្ញាកំណត់ព្រំដែនរដ្ឋឆ្នាំ1985នោះធ្វើឡើងនៅក្នុងពេលដែលកម្ពុជាស្ថិតក្រោមការគ្រប់គ្រងរបស់វៀតណាមដូច្នេះសន្ធិសញ្ញានេះនិងសន្ធិសញ្ញាបំពេញបន្ថែមផ្សេងទៀតដែលរបបក្រុងភ្នំពេញបានចុះហត្ថលេខាជាមួយនឹងភាគីវៀតណាមរហូតមកដល់ពេលនេះសុទ្ធសឹងតែជាសន្ធិសញ្ញាខុសច្បាប់ប្រឆាចរដ្ឋធម្មនុញ្ញនិងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីលោកសង្កត់ធ្ងន់ថាការផ្ដាល់សច្ចាប័នលើសន្ធិសញ្ញានេះគឺជាការកាត់ទឹកដីខ្មែរឲ្យវៀតណាមតាមសំណើរបស់លោកហ៊ុនសែនដែលត្រូវវៀតណាមលើកបន្ទប់ឲ្យកាន់អំណាចចាប់តាំងពីដើមទសវត្សរ៍ទី80មកខ្មែរយើងជាអ្នកខាតហើយយួនជាអ្នកចំណេញហើយយើងឃើញថាបោះបង្គោលកន្លងមកដែលឃើញប្រជាប្រដ្ឋយួនស្រែកយំបាត់ដីស្រែចំការអត់ទេមានតែពលរដ្ឋខ្មែរទេដែលស្រែកយំបាត់ដីស្រែចំការនៅពេលបោះបង្គោលដូច្នេះមានថាការបោះបង្គោលហ្នឹងគឺដើម្បីកាត់ដីឲ្យយួនទេមិនមានការបោះបង្គោលឲ្យបានត្រឹមត្រូវឲ្យទេរបបលោកហ៊ុនសែនបានយកសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005ជាមូលដ្ឋាននៅក្នុងការបោះបង្គោលព្រំដែនជាមួយនឹងប្រទេសវៀតណាមគិតត្រឹមខែកក្កដាឆ្នាំ2019របបក្រុងភ្នំពេញសម្រេចបានការបោះបង្គោលព្រំដែនគោកជាមួយនឹងភាគីវៀតណាមបាន315បង្គោលដែលស្មើនឹង 84% នៃបង្គោលព្រំដែនសរុប375បង្គោលបើទោះជាយ៉ាងនេះក្តីលទ្ធផលនេះមិនទទួលបានការសាទរពីអ្នកឃ្លាំមើលបញ្ហាព្រំដែននិងប្រជាពលរដ្ឋនៅមូលដ្ឋាននោះឡើយដោយពួកគេអះអាងថាការបោះបង្គោលព្រំដែននេះបានធ្វើឲ្យកម្ពុជាបាត់បង់ទឹកដីនៅតាមព្រំដែនទៅប្រទេសវៀតណាមគណៈបក្សសង្គ្រោះជាតិនិងគណៈបកប្រជាធិបតេយ្យមូលដ្ឋានបញ្ជាក់ជំហរប្រហាក់ប្រហែលគ្នាថាប្រសិនបើគណៈបកទាំងពីរជាប់ឆ្នោតដឹកនាំរដ្ឋាភិបាលពួកគេនឹងសាររើមើលឡើងវិញរាល់សន្ធិសញ្ញាព្រំដែនជាមួយនឹងប្រទេសជិតខាងដែលប៉ះពាល់ដល់បូរណភាពទឹកដីនិងអធិបតេយ្យជាតិខ្មែរខ្ញុំបាទមុងណារ៉េតអាស៊ីសេរីប្រធានាទី Washingtonបាទលោកនេះគឺបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអស៊ីសេរីដែលរៀបរៀងដោយខ្ញុំបាទទីនសាករិយាពីរដ្ឋធានី Washington សូមលោកនាងរងចាំស្ដាប់នីតិវេទិកាអ្នកស្ដាប់អស៊ីសេរីនៅពេលបន្តិចនេះបាទលោកនាងជាទីមេត្រីជាបន្តទៅនេះគឺជានីតិវេទិកាអ្នកស្ដាប់អស៊ីសេរីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទខ្ញុំបាទទីនសាករិយាសូមជម្រាបសួរលោកនាងជាថ្មីម្ដងទៀតនៅទីវេទិកាអ្នកស្ដាប់អាស៊ីសេរីយើងនៅពេលនេះយើងមានវិក្កាមពីររូបចូលរួមគឺលោកបណ្ឌិតមាសនេះដែលលោកអញ្ជើញចូលរួមតាមប្រព័ន្ធ Skype ហើយនិងលោកអែមសវណ្ណរាដែលអ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយលោកចូលរួមតាមប្រព័ន្ធទូរស័ព្ទបាទសូមជម្រាបសួរលោកវិក្កាមទាំងពីរបាទសូមជម្រាបសួរបាទលោកកញ្ញាបាទសួរលោកសាកយាបាទនិយាយសួរលោកនាងបាទលោកនាងជាទីមេត្រីប្រធានបទដែលយើងជជែកនៅពេលនេះទូនាទីរបស់គណៈបកប្រឆាំងនៅក្នុងសង្គមប្រជាធិបតេយ្យបាទលោកនាងជាទីមេត្រីលោកសំរងស៊ីបានកំណត់យកច្រកព្រំដែនខ្មែរថៃជាជំរើសអធិភាពដើម្បីដឹកនាំពលរដ្ឋខ្មែរឆ្លងកាត់ទៅកម្ពុជាវិញនៅថ្ងៃទី9វិច្ឆិកាគណៈរបបលោកហ៊ុនសែនពង្រាយកងកម្លាំងបដាអាវុធដើម្បីទប់ស្កាត់លោកសំរងស៊ីបានប្រកាសថាលោកនឹងដឹកនាំអ្នកគាំទ្រទៅកម្ពុជាវិញនៅថ្ងៃទី9វិច្ឆិកានោះគឺដើម្បីស្ដារលទ្ធិប្រជាធិបតេយ្យនិងរំដោះប្រជាពលរដ្ឋចេញពីរបបភាពសង្កត់និងរដ្ឋបတ်សិទ្ធិសេរីភាពបាទតើរបបភ្នំពេញកំពុងទាញប្រទេសកម្ពុជាឆ្ពោះទៅរបបផ្ដាច់ការឬយ៉ាងណានោះ
ចំពោះការហាមមិនឲ្យលោកសំរងស៊ីវិលទៅកម្ពុជានេះបាទសូមជូននីតិនេះទៅលោកវិក្កាមទាំងពីរបកស្រាយតែម្ដងតើតួនាទីរបស់គណៈបកប្រឆាំងនៅក្នុងសង្គមប្រជាធិបតេយ្យនោះវាមានសារៈសំខាន់បែបណាបាទជាដំបូងសូមអញ្ជើញលោកនិតមាសនេះបាទសូមជម្រាបសួរបាទបើសិនជាយើងមើលអំពីប្រព័ន្ធប្រជាធិបតេយ្យទាំងមូលយើងឃើញថាតួនាទីរបស់គណៈបកប្រឆាំងឬគណៈបកប្រឆាំងនេះគ្រាន់តែជាផ្នែកមួយនៃទម្រង់នៃការអនុវត្តលទ្ធិប្រជាធិបតេយ្យទាំងស្រុងទេបាទបើយើងមើលអំពីលទ្ធិប្រជាធិបតេយ្យជាប្រព័ន្ធតែម្ដងគឺដំបូងឡើយគឺយើងចាប់ផ្ដើមមើលអំពីក្បាលម៉ាស៊ីនរបស់រដ្ឋនៅក្នុងក្បាលម៉ាស៊ីនរបស់រដ្ឋនឹងយើងបានដឹងហើយថាវាមានប្រព័ន្ធរដ្ឋនឹងយន្តការរបស់រដ្ឋនឹង3ធំគឺប្រព័ន្ធរបស់រដ្ឋាភិបាលដែលយើងនិយាយឲ្យងាយស្ដាប់ទៅគឺប្រព័ន្ធរដ្ឋាភិបាលប្រព័ន្ធតុលាការហើយនិងប្រព័ន្ធគឺរដ្ឋសភាបាទហើយប្រព័ន្ធទាំង3របស់រដ្ឋនៅក្បាលម៉ាស៊ីនខាងលើនេះគឺត្រូវតែបំពេញតួនាទីប្រកបដោយឯករាជ្យរៀងខ្លួនបាទយើងដឹងហើយថាសភាជាអ្នកអនុម័តច្បាប់ហើយសភាគឺជាតំណាងរបស់ពលរដ្ឋអញ្ចឹងនៅក្នុងលក្ខណៈដែលយើងរើសសភាដែលមិនមែនជាតំណាងរបស់ពលរដ្ឋដែលពលរដ្ឋមិនបោះឲ្យដើម្បីឲ្យទៅចូលឈ្មោះទៅធ្វើសភាអានោះក៏ខុសពីច្បាប់នៃលក្ខខណ្ឌរបស់ប្រជាធិបតេយ្យដែរបាទនេះជារឿងដំបូងហើយនៅពេលដែលស្ថាប័នទាំង3នឹងត្រូវបាត់បង់ឯករាជ្យឧទាហរណ៍ថាត្រូវអ្នកនយោបាយយកទៅប្រើដើម្បីកែច្នៃក្នុងការរក្សាអំណាចផ្សេងនោះគឺពេលនោះគឺលទ្ធិប្រជាធិបតេយ្យទីចាប់បាត់តាំងពីក្បាលម៉ាស៊ីនលើហើយកាលណាប្រជាធិបតេយ្យនៅក្បាលម៉ាស៊ីនខាងលើមិនបានដំណើរការទៅតាមស្អីដែលជាភាពប្រក្រតីបានចែងនៅក្នុងរដ្ឋធម្មនុញ្ញហើយនោះគឺពេលនោះគឺវាប៉ះពាល់ដោយផ្ទាល់ទៅលើយន្តការរបស់ប្រជាធិបតេយ្យផ្សេងទៀតនៅខាងក្រោមដូចជាតួនាទីរបស់គណៈបកនយោបាយតួនាទីរបស់គណៈបកប្រឆាំងឬក៏យន្តការសម្រាប់បោះឆ្នោតអីផ្សេងហ្នឹងនឹងត្រូវបានគេយកមកឆ្នៃជាបន្តបន្ទាប់រហូតមកដល់ខាងក្រោមហ្នឹងគឺពេលហ្នឹងប្រព័ន្ធប្រជាធិបតេយ្យវាត្រូវបានយើងថាត្រូវបានបន្ទាបប្រទានគ្នាឬក៏ហែកបំបែកគ្នាលែងមានដំណើរការជាប្រក្រតីទៅតាមអ្វីដែលបានចែងក្នុងច្បាប់របស់នេះវាជាទស្សនវិជ្ជាទូទៅរបស់ប្រជាធិបតេយ្យគឺវាមានន័យចឹងបាទហើយគណៈបកប្រឆាំងគឺមានតួនាទីមួយគឺសម្រាប់ធ្វើការជាមួយនឹងរដ្ឋាភិបាលដើម្បីតាមដានមើលថាតើរដ្ឋាភិបាលបានអនុវត្តនៅអ្វីដែលខ្លួនឯងបានថាឬក៏អនុវត្តនៅគោលនយោបាយនឹងបានត្រឹមត្រូវទេហើយបើសិនជាគណៈបកប្រឆាំងនឹងឯងទៀតបើសិនជាតាំងពីអ្នកប្រឆាំងហើយក៏ប៉ុន្តែបើទៅគ្រាន់តែអបអរសាទរដើម្បីតែទៅរួមចំណែកជួយឲ្យយើងថាជួយប្រគ្រប់កិច្ចឲ្យគេដែរនោះអានេះក៏គេអត់ហៅថាជាគណៈបកប្រឆាំងដែរបាទសូមអរគុណបាទដោយលោកបានបញ្យល់អញ្ចឹងនៅក្នុងសង្គមប្រជាធិបតេយ្យគឺមានប្រព័ន្ធ3នេះសំខាន់ណាស់ហើយប្រព័ន្ធ3នេះគឺបានចែងនៅក្នុងរដ្ឋធម្មនុញ្ញតែម្ដងគឺថានីតិបញ្ញត្តិប្រតិបត្តិហើយនឹងតុលាការបាទអ្វីដែលសំខាន់សម្រាប់បរិបទកម្ពុជានៅពេលនេះគឺថាមេដឹកនាំបកប្រឆាំងលោកសំរងស៊ីដែលនិរទេសខ្លួននោះគឺថាប្រកាសនឹងចូលទៅកម្ពុជាវិញនៅថ្ងៃទី9វិច្ឆិកាគឺដើម្បីស្ដារលទ្ធិប្រជាធិបតេយ្យក្រោយពីរបបភ្នំពេញបានរំលាយគណៈបកសង្គ្រោះជាតិចោលកាលពីឆ្នាំ2017នោះហើយរបបបច្ចុប្បន្នដឹកនាំដោយរបបដោយឯកបកទៅហើយការដែលហាមលោកសំរងស៊ីមិនឲ្យចូលទៅកម្ពុជាវិញនេះមិនឲ្យគណៈបកសង្គ្រោះជាតិរស់ឡើងវិញឬក៏អនុវត្តបានដើម្បីប្រកួតប្រជែងនៅពេលបោះឆ្នោតខាងមុខនេះតើកម្ពុជាកំពុងតែអនុវត្តរបបនេះទៅជារបបប្រជាការដែរទេបាទលោកអែមសវណ្ណរាបាទនិយាយនៅក្នុងសង្គមប្រជាធិបតេយ្យគឺកម្ពុជាមានច្បាប់កម្ពុជាមួយបានន័យថាកាលណានិយាយពីរបបប្រជាការវាទៅការអនុវត្តទៅការច្បាប់មួយដែលមានការរៀបចំការបោះឆ្នោតទេប៉ុន្តែបើយើងពិនិត្យមើលប្រព័ន្ធដែលលោកប្រធានខ្ញុំពីទៅលើកឡើងបានទាំងពិសេសប្រតិបត្តិពិសេសសញ្ញានិងប្រព័ន្ធតុលាការគឺថាតើនីតិទាំងអង្គទាំង3នេះអាចពិភពជាអាចត្រួតពិនិត្យវាបានតាមកិច្ចការជាកិច្ចការរៀបរយមិនបានតែចូលពីគុំវិទ្យាសាស្ត្រគឺប្រព័ន្ធទាំង3នេះគេអាចផលិតវាបាននៃការពិភពជាត្រួតពិនិត្យមើលថាអង្គណាមួយដែលប្រតិបត្តិតាមគោលការណ៍ច្បាប់មិនស្របតាមគោលការណ៍ច្បាប់នេះអាចឲ្យកក់សួរឬក៏ដេញដោលបាន
แต่ละยิ่งจะเป็นตัวตัวการแบบจะทำเกี่ยวกับยิ่งไอตัวเนี่ยเดินทางตะกอนจะเกิดสัญญาตะกอนเกี่ยวหรือการตามตะกอนสมาร์ทแบบเรียนที่สมาชิกกระดับดูใบแต่เด็กน้องเมื่อตามมุ่ยหรือระดับทำเรื่องจะมีเป็นใจทางสมาชิกที่เตรียมใจที่สมาชิกในกระดับแก่นอกโดยเฉพาะในตรังในตัวการนี้ตัวฉันมาที่สมาชิกแก่นอกตัวฉันรับบัตรที่สมาชิกแก่นอกตัวบัตรสมาชิกที่สมาชิกที่ไว้บนบอร์ดแต่ถ้าบ้านสมาชิกที่ในครอบครัวในตัวปัญญาในการที่อัตเนียนจะไอเดียที่หรือก็ที่ติดโฟมมาจากการในน้องสมาร์ทในเรื่องมาที่เราจะตามกูแต่ใจล้างของฝ่ายอยู่กับฝ่ายตามอาจบัดบ้องหรือจะมีฝ่ายอาจจะเกิดซึ่งอยู่สู้ในขนมกูที่กับใจในการที่อยู่ตัวกับหน้าที่นำเงินแต่โฟมมีฝ่ายอันนี้ฝ่ายในการที่ที่กับฝ่ายการดำเนินแต่ลูกอยู่รอบใจดังในขนมนั้นอยู่ในการยิงเป็นกับอำนาจการดิเตปัญญาเป็นเกิดปฏิบัติถ้าในเรื่องจิตตะเดินอยู่ต่อไปได้สมมูลเลยดังในของโปรแกรมวิจัยมาในการเอาตลาดการหรือเช่นที่เอาวิจัยพยานที่เนี่ยคอนโทรลดังตลาดการก็จะเป็นการปฏิบัติวิจัยปฏิบัติได้จะทั้งใจนี้ในการที่ฝ่ายอาชีพเฉลิมใจบางรายในที่ได้ประกวดตักปะวิบายเนี่ยเลือกลุกเรือและปฏิบัติเนี่ยไอ้ปะเทียบดังตกโง่ตกคนผมโม่ลงน้ำจะเป็นลูกได้ทุกคนเนี่ยยืนดูตึกลงโครงการได้ยืนไฮทาประกวนไฮทาแต่การนั้นจะมีการประมูลประดมได้ซึ่งในการที่พักอาชีพฉลับนั้นให้ได้ยืนที่บ้านตามโครงการได้ยืนบอกนับยืนแบบที่จะใส่ไปได้ยังไฮทาเป็นรุ่งเรืองที่จะใส่ยืนเรียนที่ฉลับเรียบบ้านที่จะเอาอย่างไม่มาการฉลับเรียบบ้านยืนที่ในการที่ใส่ได้เป็นรุ่งได้บ้านបាទដោយលោកអញ្ចរាអែមសវណ្ណរាបានបញ្ជាក់អញ្ចឹងនៅក្នុងសង្គមប្រជាធិបតេយ្យគឺត្រូវការចាំបាច់នៅភាគីម្ខាងទៀតដើម្បីសួរដេញដោលក៏ត្រួតពិនិត្យទៅលើអនុវត្តរបស់រដ្ឋាភិបាលហើយបច្ចុប្បន្ននេះគឺថាអំណាចប្រមូលផ្ដុំទៅលើបុគ្គលតែម្នាក់ទៅលើបកតែមួយហើយចង់ធ្វើអ្វីបានស្រេចតែចិត្តជាក់ស្ដែងយើងឃើញអំពីការអនុម័តទៅលើសន្ធិសញ្ញាបំពេញបន្ថែមព្រំដែនឆ្នាំ2019នេះគឺគ្មានគណៈបកប្រឆាំងចូលរួមហើយការដែលធ្វើទៅដោយគណៈបកតែមួយបែបនេះបើយើងមើលពិនិត្យមើលអំពីផ្លូវច្បាប់ឬក៏ដូចមានចែងក្នុងរដ្ឋធម្មនុញ្ញអំពីប្រព័ន្ធប្រជាធិបតេយ្យនេះតើសន្ធិសញ្ញាមួយនេះដែលគ្មានគណៈបកប្រឆាំងចូលរួមគ្មានសួរដេញដោលគ្មានអីនេះតើចាត់ទុកថាជាសន្ធិសញ្ញាមួយស្របច្បាប់ដែរឬទេបាទលោកអញ្សវណ្ណរាជាគោលការណ៍តាមប្រព័ន្ធវិទ្យាសាស្ត្រវាជាគោលការណ៍មួយស្របច្បាប់ពីទូទៅបទស្នោតយើងត្រូវការតែពីថាកិច្ចការពីស្គាល់វិបត្តិតាមពីស្គាល់តែពីគឺពីពេញអង្គបានចេញឲ្យគណៈគេអនុម័តឲ្យព្រះមហាក្សត្រឡើងក្នុងលេខាទៅជាយ៉ាងមួយពេញលេញតាមគោលការណ៍ច្បាប់ដែលពីទីដែលអាចត្រូវទទួលស្គាល់ហើយជំតាអ្វីដែលវាផលិតនឹងគឺវិទ្យាសាស្ត្រដែលវាស្របទៅនឹងក្រុមការគោលការណ៍នៃការស្មារតីដើមរបស់ប្រជាជនប៉ារីសដែលសារអធិបតេយ្យជាតិកម្ពុជាក្នុងកម្រិតណាមួយក្នុងករណីនេះបើចំតែកិច្ចព្រមព្រៀងនេះគណៈបកផ្សេងក្រៅពីគណៈបកក្នុងរដ្ឋាភិបាលលើឃើញថាជាចំណុចអវិជ្ជមានការខាត់បងដល់ប្រយោជន៍ជាតិគាត់អាចយកគោលការណ៍នេះទៅឃោសនាគាត់អាចទាក់ទាញប្រជាពលរដ្ឋហើយគាត់អាចយល់លក្ខខណ្ឌនេះមកទៅជានៅក្នុងយន្តការទៅពេលយុទ្ធសាស្ត្ររបស់ដើម្បីចាក់ទីឲ្យស្ដេចតាមពីជារដ្ឋគាត់អាចលើកបញ្ហានេះបាទអញ្ចឹងបើសិនជាទីស្ថាននោះមិនបានបម្រើឲ្យជាប្រត់ទៅប៉ុនពោទៅលើគណៈបក3ហើយបាទបញ្ហាមួយទៀតចង់ងាកទៅចំណុចខាងដើមរបស់លោកទាំងពីរដែលបានលើកឡើងអំពីតួអង្គសំទោសប្រព័ន្ធ3សំខាន់នេះដែលមានការប្រតិបត្តិគ្នាយើងមើលមួយទៀតសំខាន់នៅក្នុងប្រព័ន្ធប្រជាធិបតេយ្យគឺថាសិទ្ធិអំណាចទាំងអស់គឺជារបស់ប្រជាពលរដ្ឋដែលកើតចេញពីការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវហើយនៅពេលនេះខាងគណៈបកប្រឆាំងដែលថាកំណត់យកថ្ងៃ9វិច្ឆិកាទៅវិញនេះគឺទៅទាមទារសិទ្ធិជូនប្រជាពលរដ្ឋវិញហើយដោយសេចក្តីរាយការណ៍អំបញ្ញមិញហ្នឹងគឺថាពលរដ្ឋម្នាក់បានប្រាជ្ញាចិត្តទៅ9វិច្ឆិកាថ្ងៃ9វិច្ឆិកាវិញនេះគឺទៅដើម្បី
ទាមទារឆន្ទៈរបស់ពួកគាត់មកវិញគឺថាឆន្ទៈដែលកៅអីអាសនៈរបស់គណៈបកប្រឆាំងដែលរបបក្រុងភ្នំពេញបានរំលាយចោលហើយយកអាសនៈឲ្យគណៈបកផ្សេងហើយរៀបចំបោះឆ្នោតមួយទៀតដែលបោះឆ្នោតមានបកតែមួយមានដែលកាន់របបបច្ចុប្បន្នជារបបឯកបកនេះតើពេលនេះការទាមទារឆន្ទៈរបស់ប្រជាពលរដ្ឋនៅពេលនេះជាពេលវេលាមួយសមស្របដែរទេហើយគាត់ត្រូវតែទាមទារមកយកវិញឲ្យបានទេចំពោះឆន្ទៈរបស់គាត់ចំពោះសិទ្ធិរបស់ពួកគាត់ដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញនោះបាទលោកអែមស្វណ្ណរាជាគោលការណ៍ពលរដ្ឋមកจากទីពេទ្យមានសិទ្ធិស្របទៅក្នុងការសម្ដែងមតិឆន្ទៈជាស្នាក់របស់ខ្លួនដូចទេប្រសិនបើជាគោលការណ៍គាត់ធ្វើឡើងតាមគោលការណ៍ច្បាប់ពីការប្រកបទេប៉ុន្តែរដ្ឋាភិបាលគេចោទពីករណីមួយហ្នឹងគឺជាបញ្ហាមួយដែលរដ្ឋាភិបាលបានលើកឡើងគឺជាប្រវត្តិអាចចូលនៅបញ្ហាហើយជាសកម្មភាពជាការពីរំលឹករដ្ឋាភិបាលក៏ស្លាប់ទៅយើងប៉ុន្តែជាគោលការណ៍យើងអាចធ្វើការតទាមទារតវ៉ាបានប្រសិនបើរដ្ឋាភិបាលខុសអនុវត្តខុសគោលការណ៍ច្បាប់ដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញទៅប៉ុន្តែកន្លងមកពលរដ្ឋកម្ពុជាមានភាពវាហៅថាស្បស្ងៀមមិនមានភាពអសកម្មភាពអញ្ចឹងមិនទាន់ពីគេហៅថាជាពលរដ្ឋសកម្មនៅក្នុងសង្គមប្រជាធិបតេយ្យទេដោយហេតុពលរដ្ឋកម្ពុជាតែមានភាពសាហាវកម្រិតណាស់នៅក្នុងការសម្ដែងមតិពីសំណាក់អំណាចរបស់ខ្លួនពីអំណាចពលរដ្ឋនោះបាទលោកនឹងនេះនៅក្នុងសង្គមប្រជាធិបតេយ្យដោយលោកអានស្វណ្ណបានមានប្រសាសន៍ចឹងគឺថាបរិបទសកម្មហើយបរិបទសកម្មនឹងសកម្មបែបណាទៅបាទនៅក្នុងសង្គមប្រជាធិបតេយ្យបាទបើសិនជាយើងនិយាយអំពីបរិបទសកម្មគឺសកម្មចាប់ផ្ដើមតាំងពីរឿងការចូលរួមទៅបោះឆ្នោតហើយការបោះឆ្នោតនោះក៏ត្រូវតែបង្ហាញនៅភាពការសេរីនិងយុត្តិធម៌ផងដែរបាទអញ្ចឹងអានឹងជាផ្នែកមួយនៃភាពសកម្មរបស់ពលរដ្ឋដែលចាប់ផ្ដើមបាទក៏ប៉ុន្តែពលរដ្ឋក៏នៅតែមានតួនាទីលើសពីការគ្រាន់តែទៅបោះឆ្នោតទៀតគឺនៅពេលដែលយើងបោះឆ្នោតបានតំណាងរបស់យើងហើយគឺពេលនោះឯងពលរដ្ឋនឹងក៏ត្រូវតែធ្វើម៉េចដើម្បីបន្តនៅការប្រើឥទ្ធិពលរបស់ខ្លួនទៅលើតំណាងរបស់ខ្លួនដែលបានជ្រើសរើសហើយនឹងដើម្បីឲ្យតំណាងរបស់ខ្លួនដែលយើងហៅសភាឬក៏ព្រឹទ្ធសភានឹងឲ្យធ្វើការឲ្យយើងនៅអ្វីដែលជារឿងដែលជាកង្វល់របស់ពលរដ្ឋគឺត្រូវតែសភានឹងត្រូវតែយករឿងនឹងទៅជែកជាមួយរដ្ឋាភិបាលតែនឹងមួយដែលយើងបាត់នៅក្នុងស្រុកយើងគឺយើងឃើញថាមានរដ្ឋសភាមួយចំនួនហ្នឹងក៏ពលរដ្ឋមិនដែលស្គាល់ផងមែនទេទៅភាគច្រើនពលរដ្ឋមិនដែលស្គាល់ឋានៈជាតំណាងរាស្ត្ររបស់គាត់ផងមែនទេមកដល់ថ្ងៃនេះបាទអានេះវាជាបញ្ហាមួយដែលវាខ្វះខាតទាំងសងខាងរដ្ឋាភិបាលនឹងក៏មិនបានបញ្ជូនតំណាងរាស្ត្រដែលឈរនៅក្នុងមណ្ឌលនីមួយៗទៅឲ្យរាស្ត្រស្គាល់ដែរហើយពលរដ្ឋហ្នឹងក៏គាត់មិនសូវជាខ្វល់ចង់ដឹងចង់លឺអីប្រហែលទេគាត់ច្រើនតែគិតថាយើងបោះឆ្នោតឲ្យគេធ្វើជាអ្នកដឹកនាំយើងហើយចឹងស្រេចទៅលើគេទៅយើងកុំចេះចាំដល់បោះឆ្នោតអាណត្តិក្រោយចឹងវាបោះទៀតបាទនេះវាជាភាពអសកម្មមួយដែលយើងឃើញនៅក្នុងពលរដ្ឋក្នុងសង្គមប្រជាធិបតេយ្យបាទហើយដូចជាការចូលរួមនិយាយពីរឿងការគ្រប់គ្រងគណៈបកនេះគណៈបកនោះអីចូលរួមអានេះវាជាសិទ្ធិដែលបានចែងក្នុងច្បាប់ហើយបាទក៏ប៉ុន្តែនៅពេលខ្លះកលៈទេសៈនៃស្ថានភាពនយោបាយវាគាត់ខ្លះនេះគឺវាធ្វើឲ្យខាងអ្នកគ្រប់គ្រងមានការព្រួយបារម្ភច្រើននៅពេលដែលអចរន្តនៃគណៈបកប្រឆាំងឬអចរន្តនៃការមិនសប្បាយចិត្តជាមួយរដ្ឋាភិបាលហ្នឹងវាមានកាន់តែច្រើនឡើងអញ្ចឹងធ្វើឲ្យរដ្ឋាភិបាលប្រទេសនីមួយៗនេះមានការលំបាកក្នុងការថាតើត្រូវធ្វើម៉េចដើម្បីគ្រប់គ្រងពលរដ្ឋរបស់ខ្លួនឯងនេះប្រកបដោយសន្តិភាពហើយនឹងមានផ្ដល់នៅសេរីភាពនិងយុត្តិធម៌ត្រឹមត្រូវសម្រាប់ពលរដ្ឋបាទដូច្នេះនៅក្នុងចំណុចហ្នឹងបើសិនជាយើងដូចជាបើយើងចង់ធ្វើការបង្ក្រាបពលរដ្ឋនឹងចេះតែបន្តយូរទៅវាអត់មានអីដូចយើងក្របឆ្នាំងបាយដែលវាប្រុងនឹងពុះចឹងបាទយើងខំក្របយើងខំសង្កត់វាបានតែពេលហ្នឹងកាលណាយើងដកដៃឡើងក្របឆ្នាំងនេះវាអាពុះកម្ដៅខាងក្នុងវាហៀមកវិញដដែលទេបាទអញ្ចឹងដើម្បីដោះស្រាយរឿងនេះគឺការបង្ក្រាបការគម្រាមនេះមិនមែនជាដំណោះស្រាយសម្រាប់រយៈពេលវែងទេហើយការបង្ក្រាបការគម្រាមសម្រាប់ប្រើកាលណាយើងធ្វើកាន់តែយូរទៅវានឹងអាចរាលដាលប៉ះពាល់ធ្វើឲ្យមានអយុត្តិធម៌នឹង
ធ្លាក់ទៅដល់អ្នកដទៃទៀតហ្នឹងអានឹងដែលនៅក្នុងប្រទេសមួយចំនួនជាទីចុងបំផុតត្រូវប្រឈមជាមួយនឹងបដិវត្តពណ៌អីគឺដោយសារតែរដ្ឋាភិបាលមិនអាចរកដំណោះស្រាយអីឃើញក្រៅពីរឿងការបង្ក្រាបនិងគម្រាមនេះជាបទពិសោធន៍ដែលយើងបានរៀននៅក្នុងប្រទេសដទៃបាទអញ្ចឹងមានថាការបង្ក្រាបនេះវាផ្ទុយអំពីសង្គមវិជាធិបតេយ្យហើយបញ្ហាដ៏ធំនោះគឺថារដ្ឋាភិបាលគួរតែស្វែងយល់អំពីតម្រូវការជាក់ស្ដែងរបស់ប្រជាពលរដ្ឋចង់បានហើយបញ្ហាមួយទៀតតម្រូវការចង់បានរបស់ប្រជាពលរដ្ឋនៅពេលនេះដោយដែលពលរដ្ឋបានលើកឡើងហើយគឺថាសិទ្ធិសេរីភាពរបស់ពួកគាត់នៅពេលដែលការគៀបសង្កត់ហើយការចាប់ចងកាន់តែខ្លាំងឡើងដោយដែលអង្គការលើកលែងទោសអន្តរជាតិបានចេញលើកថ្លែងការណ៍ថ្ងៃនេះថាឲ្យទាមទារឲ្យមានការដោះលែងវិញជាបន្តហើយនៅគោរពនៅគោលការណ៍សិទ្ធិមនុស្សជាតិនិងអន្តរជាតិដោយមានចែងនៅក្នុងធម្មនុញ្ញរបស់អង្គការសហប្រជាជាតិផងនោះចំពោះបញ្ហាពេលនេះតើការបង្ក្រាបឬការបិទសិទ្ធិសេរីភាពនេះតាមការព្យាករណ៍របស់លោកមនិតដល់ថាឆ្នាំងបាយកំពុងតែនឹងពុះហើយក្របទៅបានតែបន្តិចទេតែវានឹងពុះទៀតនោះបើសិនជាកាន់តែបង្ក្រាបហើយវានឹងអាចពុះនៅពេលណាទៅបាទខ្ញុំមិនធ្វើការទស្សន៍ទាយទៅលើពេលវេលាដែលត្រូវពុះហើយខ្ញុំក៏មិនចង់លើកស្ថានភាពនៅកម្ពុជាយកមកដើម្បីធ្វើការបរិយាយទេក៏ប៉ុន្តែកម្ពុជាគួរតែរៀនពីស្ថានភាពនៃការវិវត្តនៅក្នុងពិភពលោកផងដែរបាទយើងឃើញថានៅក្នុងពិភពលោកសប្តាហ៍ថ្ងៃនេះការចង់បាននៃការផ្លាស់ប្ដូររបស់ពលរដ្ឋនេះវាមានកត្តាពីរធំសំខាន់គឺក្រោយពីពលរដ្ឋនឹងអាចមានលទ្ធភាពក្នុងការទទួលបានព័ត៌មានគ្រប់ជ្រុងជ្រោយមកគឺពលរដ្ឋបានកាន់កាប់នៅព័ត៌មានតែខ្លួនឯងហើយមានព័ត៌មាននៅក្នុងដៃដូច្នេះការធ្វើអំពើមិនល្អត្រង់ណាមួយនោះគឺពលរដ្ឋគេអាចមើលឃើញស្ទើរតែគ្រប់ពេលវេលាយើងឃើញថាសូម្បីតែរឿងមួយកើតឡើងក្នុងប្រមាណនាទីមុននេះក៏គេអាចយកមកផ្សព្វផ្សាយ post នៅតាម Facebook អីគឺដឹងភ្លាមបាទអានេះជាកត្តាមួយសំខាន់នៃការផ្លាស់ប្ដូររបស់មនុស្សក្នុងសកលលោកបច្ចុប្បន្ននេះបាទហើយរឿងទី2សំខាន់ទៀតនោះគឺនៅពេលដែលពលរដ្ឋនៅក្នុងប្រទេសនីមួយៗមានជីវភាពយ៉ាងធូរធារក្រំបើគឺការគិតការយល់ឃើញរបស់មនុស្សនឹងត្រូវធ្វើការផ្លាស់ប្ដូរបាទដូចជានៅក្នុងទិសដីរបស់លោក Maslow អញ្ចឹងថាមនុស្សតែកាលណាឡើងទៅដល់កម្រិតចន្ទើមួយផ្សេងកាលណាមានហូបចុកគ្រប់គ្រាន់ហើយគេចង់បានរឿងមួយទៀតផ្សឹងណាដូចខ្ញុំបានដូចខ្មែរយើងធ្លាប់និយាយថាពីដើមមកប៊ីចេងមកកញ្ចប់ឬក៏ស្ករ1គីឡូអីប្រមាណមួយអីគេពលរដ្ឋគេចេះតែចង់បានសុបាយប៉ុន្តែដល់មកសម័យនេះរបស់អញ្ចឹងវាលែងសូវមានប្រសិទ្ធភាពទៀតហើយវាដូចថាមនុស្សគេមានបានក្នុងផ្ទះគេមានច្រើនជាងមុនអញ្ចឹងទៅអញ្ចឹងអាទៅនឹងវាសិតតែជារឿងដែលបង្ហាញថានៅពេលដែលមនុស្សមានការផ្លាស់ប្ដូររដ្ឋាភិបាលនឹងក៏ត្រូវតែធ្វើការផ្លាស់ប្ដូរទៅរៀបចំខ្លួនដើម្បីឆ្លើយតបជាមួយនឹងអ្វីដែលជាការប្រែប្រួលនៃការយល់ឃើញការគិតឃើញរបស់មនុស្សសម័យថ្មីនឹងដែរបាទក៏ប៉ុន្តែយើងឃើញថានៅក្នុងពិភពលោកបច្ចុប្បន្ននេះទាំងរដ្ឋាភិបាលហើយនិងពលរដ្ឋប្រទេសនីមួយៗសូម្បីតែសហរដ្ឋអាមេរិកក៏ប្រឈមរឿងដូចគ្នាដែរយើងឃើញថាពលរដ្ឋអាមេរិកកាំងក៏គេពេលខ្លះគេធ្វើការរិះគន់ធ្ងន់ទៅលើលោកត្រាំអីដូចតែគ្នាទេក៏ប៉ុន្តែប្រព័ន្ធគ្រប់គ្រងនៃប្រទេសនីមួយៗគឺមានសមត្ថភាពក្នុងការឆ្លើយតបទៅលើការផ្លាស់ប្ដូរការប្រែប្រួលរបស់មនុស្សនឹងតាមបែបផ្សេងគ្នាបាទហើយរឿងដែលសំខាន់មួយនោះគឺទោះបីជាមានការប្រែប្រួលយ៉ាងណាក៏ដោយប្រព័ន្ធមួយដែលសំខាន់គឺប្រព័ន្ធយុត្តិធម៌ដែលសម្រាប់ផ្ដល់នូវយុត្តិធម៌ជូនសង្គមជូនប្រទេសគេទាំងមូលដែលធ្វើមិនឲ្យពលរដ្ឋគេនឹងគឺមានអារម្មណ៍មិនសប្បាយចិត្តនឹងអំពើអយុត្តិធម៌ដែលកើតឡើងនេះជារឿងសំខាន់បាទតែនៅក្នុងប្រទេសខ្លះមិនមានលទ្ធភាពរក្សានៅប្រព័ន្ធយុត្តិធម៌ដើម្បីផ្ដល់យុត្តិធម៌របស់ឲ្យពលរដ្ឋរបស់ខ្លួនទេក៏ប៉ុន្តែនៅកន្លែងខ្លះនេះគឺអាចយកប្រព័ន្ធយុត្តិធម៌ទៅប្រើដើម្បីបម្រើផលប្រយោជន៍ខ្លួនឯងតែនឹងវាជាគ្រោះថ្នាក់សម្រាប់ប្រទេសនីមួយៗហើយវាអាចគ្រោះថ្នាក់ដល់របបគ្រប់គ្រងផងដែរហើយនៅក្នុងករណីដែលយើងឃើញច្រើនដែលកន្លងមកហើយដូចជាតាក់ទិននឹងរឿងបដិវត្តពណ៌អីដែលកើតឡើងក្នុងប្រទេសមួយចំនួនគឺចាប់ផ្ដើមពីការមិនផ្ដល់លទ្ធភាពឲ្យប្រព័ន្ធយុត្តិធម៌បំពេញតួនាទីឯករាជ្យបានន័យថាប្រព័ន្ធយុត្តិធម៌នេះបានត្រូវអ្នកដឹកនាំឬអ្នកនយោបាយយកទៅប្រើដើម្បីបម្រើផលប្រយោជន៍របស់ខ្លួនហើយធ្វើឲ្យមាន
ការប្រព្រឹត្តនៅអយុត្តិធម៌សង្គមនឹងកើតឡើងសម្រាប់ពលរដ្ឋរបស់ខ្លួននៅក្នុងពេលហ្នឹងគឺការបង្ក្រាបអីផ្សេងវាបានត្រឹមតែបញ្ឈប់មកសម្បកឬក៏មកពេលទេក៏ប៉ុន្តែនៅពេលខាងក្រោយទៀតបើមិនដោះស្រាយអំពីយុត្តិធម៌សង្គមនៅបានគ្រប់ជ្រុងជ្រោយទេរឿងហ្នឹងវានឹងវិលមកវិញដដែលហើយរដ្ឋាភិបាលនៅតែដេកព្រួយបារម្ភនឹងជារៀងរហូតបាទអរគុណលោកបណ្ឌិតតាក់ទងទៅនឹងការស្ដារលទ្ធិប្រជាធិបតេយ្យហើយទាមទារសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋមកវិញរបស់គណៈបកប្រឆាំងនេះថាតើនឹងធ្វើបែបណានៅថ្ងៃទី9វិច្ឆិកានេះសូមលោកនាងរងចាំស្ដាប់បទសម្ភាសន៍បន្ថែមរបស់អ្នកស្រីមុតសហួរដែលលោកស្រីអ្នកស្រីនៅជាក់បន្ថែមពីព័ត៌មាននេះលម្អិតនៅក្នុងកម្មវិធីផ្សាយរបស់ទូរទស្សន៍អាស៊ីសេរីនៅពេលបន្តិចនេះបាទខ្ញុំចង់ងាកទៅលោកអែមសវណ្ណរាលោកដិតមាសនេះបានបញ្យល់ឲ្យអំពីការរដ្ឋបတ်ហើយប្រព័ន្ធយុត្តិធម៌មិនមាននៅក្នុងប្រទេសប្រជាការមួយចំនួននៅលើពិភពលោកនឹងក៏ទីបញ្ចប់ទៅក៏ដួលរលំទៅវិញហើយបញ្ហាទៀតបង្កប់ប្រព័ន្ធយុត្តិធម៌មិនមាននឹងហើយនឹងធ្វើឲ្យមានចលនាបដិវត្តពណ៌កើតឡើងសម្រាប់កម្ពុជាវិញនៅក្នុងស្ថានភាពបែបនេះនៅពេលដែលការប្រើប្រាស់កងកម្លាំងលើសលប់ពង្រាយហើយអះអាងអំពីហេតុផលរក្សាសម្ដាប់ធ្នាប់នេះតើកម្ពុជានឹងអាចឈានទៅដល់កម្រិតមួយនៃការផ្ទុះឡើងកាន់តែខ្លាំងដែលទឹកកំពុងតែក្តៅហើយដោយលោកអ្នកមាននេះបញ្ជាក់ថាឆ្នាំកំពុងតែពុះនេះទេបាទនៅពេលណាទៅបាទលោកអែមសវណ្ណរាបាទដោយសារប្រព័ន្ធទូរស័ព្ទបានដាច់ទៅហើយលោកដិតមាននេះបើសិនជាក្នុងករណីដែលHello បាទវាទូបាទនៅក្នុងករណីដែលគណៈបកប្រឆាំងដែលចូលមិនបានហើយដោយការអាងរបស់លោកដិតមានប្រសាសន៍មិញអញ្ចឹងគឺថាការដែលបង្ក្រាបនេះវាមានលទ្ធផលមិនល្អទេហើយក៏មិនអាចទប់ស្កាត់បានដែរបើសិនជានៅថ្ងៃទី9វិច្ឆិកានេះសិទ្ធិសេរីភាពនៅតែរដ្ឋបတ်បន្ថែមទៀតប្រជាធិបតេយ្យមិនមានពេញលេញនៅកម្ពុជាទេដោយដែលអង្គការជាតិអន្តរជាតិបានលើកឡើងហើយកំពុងតែថ្កោលទោសនេះតើកម្ពុជានឹងប្រឈមនឹងបញ្ហាអ្វីខ្លះទេបាទតាមពិតបើយើងមើលអំពីវិធានការរបស់រដ្ឋាភិបាលដែលរៀបចំក្នុងរយៈពេលប្រមាណអាទិត្យចុងក្រោយនេះដែលយើងឃើញថាបានប្រើកងកម្លាំងរហូតដល់រាប់ម៉ឺននាក់សម្រាប់ត្រៀមលក្ខណៈនេះគឺយើងឃើញថាបើឆ្លើយតបបើធ្វើការឆ្លុះប្រចាំទៅលើការវិវត្តនយោបាយពីដំបូងទីមកហើយនឹងការបោះឆ្នោតនៅឆ្នាំ2017យើងឃើញថាអ្នកដែលគ្រប់គ្រងទៅលើគណៈបកប្រឆាំងមានរហូតដល់ជាង3លានអ្នកបាទអញ្ចឹងនៅក្នុងលក្ខខណ្ឌហ្នឹងបើសិនជាគ្រាន់តែការត្រឡប់មកវិញរបស់លោកសំរងស៊ីម្នាក់ឯងខ្ញុំគិតថារដ្ឋាភិបាលមិនបាច់ចាំភ័យព្រួយអីច្រើនទេព្រោះគាត់មកចុះពីកប៉ាល់ហោះឬក៏ដើរចូលមកចាប់គាត់តែម្ដងទេក៏ប៉ុន្តែអ្វីដែលរដ្ឋាភិបាលមានការព្រួយបារម្ភខ្លាំងហ្នឹងគឺការគ្រោងទុកជាមុននៅការកើតឡើងណាមួយដែលអាចនឹងមានការតវ៉ាឬការបះបោរអីសម្រាប់បង្ហាញលោកសំរងស៊ីមកនេះជារឿងដែលយើងឃើញថាការគ្រោងទុកក៏ប៉ុន្តែខ្ញុំក៏មានអារម្មណ៍មិនខុសគ្នាពីមនុស្សដទៃទៀតមួយចំនួនផងដែរដែលយើងគិតថាការប្រើប្រាស់នៅកម្លាំងនេះវាហាក់ដូចជារៀងធ្ងន់ធ្ងរបន្តិចគឺបានន័យថាយើងហៅថាប្រើជ្រុលច្រើនហើយក៏មិនដឹងថាអស់លុយចំណាយលុយរដ្ឋនឹងប៉ុណ្ណាដែរបើតាមធម្មតាបើសិនជាក្នុងការគ្រាន់តែត្រៀមលក្ខណៈសម្រាប់ប្រឈមជាមួយនឹងកុបកម្មឬការតវ៉ារបស់ពលរដ្ឋដែលគ្មានអាវុធទេគឺក្នុងប្រទេសគេដែលគេមានរបៀបធ្វើការរបស់គេគឺគេប្រើតែកម្លាំងប៉ូលីសទេបាទសម្រាប់ណាការប្រឈមនឹងវាគ្រាន់តែជាការប្រឈមរវាងមន្ត្រីឬរវាងកងកម្លាំងសន្តិសុខហើយនឹងពលរដ្ឋឬក៏ជាមួយរដ្ឋាភិបាលនិងពលរដ្ឋដែលអត់អាវុធទេគឺគេប្រើតែកម្លាំងប៉ូលីសទេហើយសម្រាប់កម្លាំង PM វិញគឺគេប្រើតែនៅពេលណាដែលមានការសង្ស័យទៅលើការប្រើប្រាស់អាវុធនៅក្នុងពេលជាមួយគ្នានឹងរីឯកម្លាំងកងយុទ្ធពលដែលចេញពីក្រសួងការពារជាតិដែលយើងហៅថាជាតិទាហានហ្នឹងគឺគេកម្រយកមកប្រើណាបាទគឺគេទុកនៅសម្រាប់តែការពារជាតិទេក៏ប៉ុន្តែនៅក្នុងរយៈពេលប្រហែលថ្ងៃយើងឃើញថារដ្ឋាភិបាលបានប្រើអស់នៅកម្លាំងទាំងអស់នេះគឺបញ្ចេញមកយើងហៅថាជាការបញ្ចេញសាច់ដុំណាបាទអញ្ចឹងបាទជាក្នុងនឹងវាមានការយល់ឃើញនឹងពីរផ្សេងគ្នា
គឺទី1ការប្រាប់ឡើងស្រាវសូមអភ័យទោសផងលោកមាននេះយើងអស់ពេលទៅហើយលោកអានស្វណ្ណរាដោយយើងអស់ពេលទៅហើយមានការសោកស្ដាយណាស់យើងកំពុងតែជជែកហើយអស់ពេលទៅហើយលោកនាងនឹងតាមដានស្ដាប់អំពីការវិវត្តថ្មីឬក៏ផែនការសកម្មភាពរបស់គណៈបកសង្គ្រោះជាតិបន្តទៀតចំពោះការបញ្ញាចិត្តវិលទៅកម្ពុជាវិញនៅថ្ងៃទី9វិច្ឆិកានេះនៅក្នុងកម្មវិធីផ្សាយទូរទស្សន៍អាស៊ីសេរីនៅពេលបន្តិចទៀតនេះបាទខ្ញុំបាទសូមអរគុណលោកទាំងពីរសូមអរគុណប្រិយមិត្តអ្នកស្ដាប់ទាំងអស់បាទសូមអរគុណសូមជម្រាបលារីករាយសួស្ដី